ថ្ងៃ20ខែឧសភានៅឡើយទេណាបងប្អូន នៅ3ខែទៀតតែដល់ថ្ងៃនេះវាបានប្រកាសកំណត់យកថ្ងៃទី20ខែឧសភាជារៀងរាល់ឆ្នាំវាកែឈ្មោះថាជាទិវានៃការចងចាំវាឈប់ហៅថាថ្ងៃចងកំហឹងហើយណាវាឈប់ហៅថាថ្ងៃចងកំហឹងហើយវាហៅថ្ងៃ20ឧសភាថាជាទិវាជាតិនៃការចងចាំបងប្អូនប្រុសស្រីកូនក្មួយជាទីគោរពស្រឡាញ់រាប់អានមិនបានជារបបប្រៃផ្សាយយងខ្នងវាកែថ្ងៃចងកំហឹងនឹងមកជាទិវាជាតិនៃការចងចាំវិញពីព្រោះឥឡូវនឹងវាធ្វើទុកបុកម្នេញប្រជាជនតលតែប្រជាជននឹងកើតការឈឺចាប់ហើយមិនមែនការឈឺចាប់នឹងអ្នកណាទេគឺការឈឺចាប់នឹងរបបប្រៃផ្សាយយងខ្នងបច្ចុប្បន្នអញ្ចឹងដោយសារតែប្រជាជននឹងបោះឆ្នោតឲ្យវាអត់គ្រប់វារថេះរថាស់របូតដៃរបូតជើងមិនអាចគនត្រូលក្តាប់សភាពការបានក្នុងការបន្លំយកជ័យជំនះលើលទ្ធិប្រជាធិបតេយ្យដោយអនុវត្តខ្លែងបន្លំនឹងបានណាវាត្រូវបបោសអង្អែលលួងលោមចិត្តប្រជាជនឲ្យជឿថាវាជាទេវតាល្អទើបបានជាវាកែទិវាថ្ងៃចងកំហឹង20ឧសភាដែលវាសាបព្រោះមកលើខ្មែរយើងតាំងពី79មកតាមរយៈមនោគមវិជ្ជាឃោសនាយួនឲ្យហៅត្រឹមតែទិវាជាតិនៃថ្ងៃចងចាំណាបងប្អូនមិនបានវាហៅទិវាជាតិនៃថ្ងៃចងចាំពីព្រោះបើចងកំហឹងអត់មានប្រជាជនណាចងកំហឹងនឹងអង្គការជិះជាន់ផ្ដាច់ការណាទេគឺប្រជាជនក៏ចងកំហឹងអាអាវខ្មៅកសែងក្រហមហ្នឹងហើយហើយអាអាវខ្មៅកសែងក្រហមហ្នឹងទោះបីវាដូរពណ៌អាវក៏ដោយក៏ប្រជាជនពីមួយថ្ងៃទៅមួយថ្ងៃឃើញថានិមិត្តរូបហ្នឹងវាច្បាស់ឡើងច្បាស់ឡើងថារបបប្រៃផ្សាយយងក្នុងជិះជាន់បំបត្តិសិទ្ធិសេរីភាពហ្នឹងវានៅនឹងមុខណាបងប្អូនអញ្ចឹងបនផ្ដាច់ការប្រៃផ្សាយយងខ្នងនឹងមានការរង្គៀសចិត្តមានការរង្គៀសចិត្តមានការភ័យព្រួយថាអោពេលនេះគឺយុគសម័យដែលវាវិលមកវិញហើយប្រជាជនលោកឃើញនរណាបំផ្លាញទឹកបំផ្លាញដីបំផ្លាញប្រៃប្រឹក្សាប្រជាជនឃើញអ្នកណាវាយក្បាលជនលោតត្រង់កាប់សម្លាប់ជិះជាន់ប្រៃផ្សាយរឹបអូសឆក់ប្លន់ប្រជាជនមើលឃើញអ្នកណាបំផ្លាញប្រទេសជាតិដោយអំពើពុករលួយកំចៃបរទេសរហូតទៅដល់ត្រឹមកកប្រជាជនឃើញថាការគំរាមកំហែងជារៀងរាល់ថ្ងៃវាកើតឡើងពីចុងក្នុងដែលអ្នកណាអ្នកកាន់អញ្ចឹងដោយសារតែរឿងហ្នឹងរបបប្រៃផ្សាយយងខ្នងនឹកឃើញរអៀសខ្លួនថាអើបើបបួលខ្មែរឲ្យចងកំហឹងមិនយូរទេអាត្មាអញនឹងត្រូវគេចងកំហឹងហើយអញ្ចឹងរបបប្រៃផ្សាយយងខ្នងក៏
ប្រើប្រាស់ពាក្យស្រទន់ពាក្យលួងលោមវិញថាចាប់តាំងពីថ្ងៃនេះតទៅណាគេបដូរឈ្មោះរៀងរាល់ឆ្នាំថ្ងៃទី20ខែឧសភាគេហៅថាទិវាជាតិនៃការចងចាំទៅវិញបាទត្រឹមត្រូវណាស់សាមប្រាវោសុកសៀវភៅដូរតែក្របទេប៉ុន្តែខ្លឹមសារវានៅដដែលអញ្ចឹងណាបងប្អូន So the 20 of May, which is the Hatred Day, had been modified by the totalitarian regime to be named as the Day of the National Day of Remembrance. គាត់ណាចងចាំទេអត់ហ៊ាននិយាយថាចងកំហឹងទេណាអរគុណដានលីឲ្យអ្នកណា shut up ទេនៅក្នុងរបបនៃអ៊ីនធឺណិតសកលលោកនេះតលតែ filter អើបាត់បានឲ្យគេ shut up វាមិនបានទេណាហ្នឹងអញ្ចឹងអញ្ចឹងថ្ងៃ20ឧសភាដែលជាថ្ងៃចងកំហឹងคล้ายទៅជាថ្ងៃទិវាជាតិនៃការចងចាំវិញណាបងប្អូនណាបាទឯការចងចាំវិញអញ្ចឹងថ្ងៃនេះខ្ញុំបាទមានកិត្តិយសលើកមកអត្ថាធិប្បាយស្រាយបំភ្លឺសារជាថ្មីអំពីកំណើតនៃអង្គការអនាមិកនៅកម្ពុជា I have the honor toRetell the story about the birth of higher organization. អញ្ចឹងនៅក្នុងទីនេះខ្ញុំបាទលើកយកមកនិយាយនៅពាក្យមួយដែលហៅថាអង្គការណាខ្ញុំបាទលើកយកមកនិយាយនៅពាក្យមួយដែលហៅថាអង្គការតើអង្គការជាអ្វីតើអង្គការជាអ្វីអង្គការគឺជាក្រុមសម្ងាត់មួយដែលជាក្រុមនយោបាយបានរៀបចំឡើងនៅក្នុងប្រទេសកម្ពុជាចាប់តាំងពីឆ្នាំ1925នៅតាមបណ្ដាខេត្តនិងរាជធានីភ្នំពេញអង្គការអនាមិកចាប់ផ្ដើមដំបូងកើតឡើងនៅព្រៃវែងនៅស្វាយរៀងនៅក្រុងភ្នំពេញនិងនៅកំពតអង្គការនេះអង្គការអនាមិកនេះគេតែងប្រមូលមនុស្សឲ្យស្គាល់ត្រឹមតែពាក្យថាអង្គការក្រោយមកគេប្រមូលមនុស្សឲ្យហៅថាអង្គការលើឬភាសាអង់គ្លេសថា higher organization អង្គការនេះរៀបចំឡើងតាំងពីឆ្នាំ1925ហើយក៏រីកដុះដាលបន្តិចម្ដងបន្តិចម្ដង
មកដល់ឆ្នាំ1930ទើបអង្គការនេះមានឈ្មោះដែលមិនបានផ្សព្វផ្សាយឲ្យយើងដឹងទេឈ្មោះហៅថាអង្គការបកកុម្មុយនីសឥណ្ឌូចិនដែលបានរៀបចំឯកភាពឡើងនៅថ្ងៃទី2ខែកុម្ភៈឆ្នាំ1930ហើយអង្គការនេះក៏បានពង្រីកសកម្មភាពរបស់ខ្លួនពីឆ្នាំ30នៅប្រទេសកម្ពុជានៅឡាវនិងកូសាំងស៊ីនអាណាមតុងកឹងបង្កើតសកម្មភាពឡើងរហូតដល់ឆ្នាំ1936អង្គការបកកុម្មុយនីសឥណ្ឌូចិននេះបានលើកកម្មវិធីយុទ្ធសាស្ត្រនយោបាយមួយឈ្មោះហៅថាសហព័ន្ធឥណ្ឌូចិនអញ្ចឹងបន្ទាប់ពីពាក្យថាអង្គការបន្ទាប់ពីពាក្យថាអង្គការវាមានពាក្យថាសហព័ន្ធឥណ្ឌូចិនបន្ទាប់ពីអង្គការវាមានពាក្យដែលហៅថាសហព័ន្ធឥណ្ឌូចិនសហព័ន្ធឥណ្ឌូចិននេះអង្គការបកកុម្មុយនីសឥណ្ឌូចិនលើកយុទ្ធសាស្ត្រដែលនៅក្នុងយុទ្ធសាស្ត្រហ្នឹងមានគោលដៅ2យ៉ាងទី1គឺប្រម៉ែប្រមូលប្រជាជននៅក្នុងឧបទ្វីបឥណ្ឌូចិនដើម្បីធ្វើបដិវត្តក្រហមប្រឆាំងនឹងអាណានិគមនិយមបារាំងដែលកាន់កាប់ប្រទេសនិងតំបន់នានានៃឧបទ្វីបឥណ្ឌូចិនតាំងពីឆ្នាំ1859រីឯគោលយុទ្ធសាស្ត្រទី2គឺកំឡាយបណ្ដាជាតិសាសន៍និងតំបន់ប្រទេសទាំងឡាយនៅឥណ្ឌូចិនឲ្យទៅជាសហព័ន្ធមួយហៅថាសហព័ន្ធឥណ្ឌូចិនដឹកនាំដោយសាសន៍ហឿដែលយើងស្គាល់ថាសាសន៍យួននេះឯងខ្មែរអត់អានហឿអញ្ចឹងទេខ្មែរអានថាយួនានមកខ្មែរសម្រាប់ពាក្យទៅជាយួនណាយួនានគឺសាសន៍យឿដែលនៅភាគខាងត្បូងនៃប្រទេសចិនហៅថាណាមឬណនយឿនៅភាគខាងត្បូងคล้ายទៅជាយឿណានខ្មែរអត់អានរបៀបនឹងបានខ្មែរប្រើសម្រាប់ពាក្យទៅជាយួនណាទៅជាយួនអញ្ចឹងយុទ្ធសាស្ត្រដែលលើកឡើងនៅឆ្នាំ1936ដោយអង្គការបកកុម្មុយនីសឥណ្ឌូចិនគឺមាន2បបួលមនុស្សនៅក្នុងឧបទ្វីបឥណ្ឌូចិនគ្រប់ជាតិសាសន៍ដើម្បីធ្វើបដិវត្តក្រហមហើយនឹងកសាងនៅសហព័ន្ធឥណ្ឌូចិនមួយក្រោមការដឹកនាំរបស់សាសយួនគឺយឺណាននេះឯងដែលយើងហៅថាសាសវៀតណាមនោះយុទ្ធសាស្ត្រ1936បានយកមកចាប់ផ្ដើមប្រើប្រាស់ពេញអង្គនៅឆ្នាំ39ខែវិច្ឆិកាដោយចលនាសម្ងាត់យួននៅទីក្រុងធុនបុរីនៃប្រទេស
ថៃឡង់បញ្ជូនឯកសាររៀបចំអង្គការដឹកនាំនៅក្នុងប្រទេសកម្ពុជាដើម្បីបំពេញកិច្ចការនៃយុទ្ធសាស្ត្រឥណ្ឌូចិននៅខែវិច្ឆិកាឆ្នាំ1939តាមរយៈខ្មែរម្នាក់ដែលនៅប្រទេសថៃឡង់សម័យនោះមានឈ្មោះហៅថាខួងអភ័យវង្សដែលជាកូនប្រុសនៃវង្សត្រកូលអភ័យវង្សមានឪពុកឈ្មោះហៅថាលោកម្ចាស់ឈួងឬកថាធនឈួងខេត្តបាត់ដំបង1939ជនជាតិខ្មែរម្នាក់ដែលនៅស្រុកថៃឡង់ឈ្មោះខុងអភ័យវងបានតាក់ទងនឹងសាច់ថ្លៃរបស់គាត់ឈ្មោះលោកប៉ុកខុនឬហៅថាប៉ុកគុនមានងារនៅក្នុងប្រទេសសៀមថាជាលោកវិសេតវេហាជាអ្នករកស៊ីតូចទៀតមានដើមកំណើតជាខ្មែរត្រូវជាឪពុកមេរបស់លោកប៊ុនច័ន្ទមលអ្នកនិពន្ធរឿងគុកនយោបាយនិងរឿងចរិតខ្មែរដែលលោកប៊ុនច័ន្ទមលនេះជាប្អូនប្រុសរបស់អ្នកនាងម្នាក់ឈ្មោះអ្នកនាងប៊ុនច័ន្ទមូលីដែលជាភរិយារបស់យួនខ្សែត្រកូលជួនដែលក្រោយមកបង្កើតបានកូនប្រុសមានឈ្មោះថាជួនមុំជួនជឿនជួនជុំនិងជួនប្រសិទ្ធអាត្រកូលជួន4នាក់នេះក្រោយមក3នាក់ឈ្មោះវាជួនមុំជួនជឿនជួនប្រសិទ្ធក្លាយទៅជាសមាជិកនៃអង្គការបកកុម្មុយនីសកម្ពុជាគឺអង្គការនេះឯងឆ្នាំ39ខួងអភ័យវងផ្ដល់ឯកសារឲ្យប៉ុកគុណឬប៉ុកខុនហ្នឹងបង្កើតចលនាខ្មែរមួយឈ្មោះហៅថាបកខ្មែរអិសរៈដែលបុគ្គលប៉ុកគុណឬប៉ុកខុនហ្នឹងអត់ដឹងថាគំនិតដែលបង្កើតនឹងជាយុទ្ធសាស្ត្ររបស់យឺណានឬយួនទេគាត់ស្មានតែសាច់ឈាមគាត់ខួងអភ័យវងនឹងឲ្យចាត់តាំងអង្គការជានយោបាយរបស់ផានថៃផាលេស៊ីដែលប្រែជាខ្មែរថាមហាណាចក្រថៃឡង់គាត់ស្មានណាបកគុណគាត់ស្មានថានយោបាយដែលគាត់យកមកធ្វើបកខ្មែរអិសរៈនឹងគាត់ស្មានតែជានយោបាយសៀមគាត់អត់ដឹងថាជានយោបាយរបស់យួនទេអញ្ចឹងខ្មែរដូចប៊ុនច័ន្ទមុលអីអីហ្នឹងរត់ទៅចូលអិសរៈប៉ុកខុនហ្នឹងតែងតែតម្លើងគំនិតរបស់ខ្លួនថាខ្លួនអត់ចូលយួនទេដែលតាមការពិតអង្គការបកខ្មែរអិសរៈកើតខែវិច្ឆិកាឆ្នាំ1939ហ្នឹងគឺជាអង្គការយឺណានអង្គការយួនទេនេះគឺជាការចាប់បដិសន្ធិមួយដែលខ្ញុំបាទបាននិយាយលើកមុនម្ដងជាពីរដងហៅថាយុទ្ធសាស្ត្រទ្រូប្រាស២ដែលយួនវាដាក់ខ្មែររហូតដល់ឆ្នាំ2018នេះណា
នេះគឺជាដំណើរដើមកំណើតនៃអង្គការអនាមិកដែលយើងហៅត្រឹមតែអង្គការលើនោះ1939កើតបកខ្មែរអិសរៈដឹកនាំដោយប៉ុកខុនខ្មែរមជ្ឈនាពាយ័ព្ភកម្ពុជាស្មានតែអិសរៈប៉ុកខុនជាអិសរៈសៀមស្មានថាខ្លួននឹងដែលមិនចូលចិត្តយួននឹងរត់មកចូលអិសរៈប៉ុកខុននឹងស្មានតែនៅខាងសៀមដែលតាមការពិតអិសរៈប៉ុកខុនគឺជាអិសរៈយួនបកើតដែលស្នូលយួននៅក្នុងខេត្តធនបុរីបានណែនាំខួងអភ័យវងឲ្យប៉ាសេដូគីម៉ង់តាស្យុងបកើតរចនាសម្ព័ន្ធខ្មែរបកខ្មែរអិសរៈនៅខែវិច្ឆិកាឆ្នាំ1939ដល់ខែឧសភាឧសភាឆ្នាំ1941ប្រុសសតូចស្ដើងម្នាក់បានធ្វើដំណើរស្ងាត់ស្ងាត់មកដល់តំបន់ភូមិមួយដែលមានភ្នំឈ្មោះហៅថាភ្នំប៉បោបរោះរៀងស្ដើងសម្បល់សនោះយកឈ្មោះថាជាលីថុចគឺជាចិនមកពីភាគខាងត្បូងដែលគាត់ប្រាប់គេថាគាត់អ្នកស្រុកខ្វាងស៊ឺតែបច្ចុប្បន្ននេះគេហៅថាខ្វាងស៊ីឥឡូវคล้ายទៅជាខ្វាងតុងឬក៏គេហៅថាខេនតានគាត់មកដល់តំបន់ភូមិមួយនៅក្បែរភ្នំមួយឈ្មោះភ្នំប៉បោគាត់ក៏បានហៅភ្នាក់ងារកម្មាភិបាលសម្ងាត់របស់គាត់នៃបកកុម្មុយនីសអិនឌូចិនមកជួបប្រជុំគ្នានៅក្នុងល្អាងភ្នំតូចមួយស្ងាត់ស្ងាត់នៃតំបន់ភ្នំប៉បោនៅក្នុងខែឧសភានៃឆ្នាំ1941ហើយគាត់បានឧទស្សនីយនៃអង្គការចាត់តាំងបង្កើតនៅសម្ព័ន្ធដើមសម្ព័ន្ធដើម3សេរីការជាតិវៀតណាមគាត់បានបង្កើតនៅចលនាមួយសម្រាប់យួនដែលគាត់ឧទ្ទិសនាមបង្កើតចាត់តាំងឡើងឈ្មោះហៅថាសម្ព័ន្ធដើម3សេរីការជាតិវៀតណាមក្នុងពេលក្រោយពីបានជួបប្រជុំចាត់តាំងនៅល្អាងភ្នំប៉បោខែឧសភាឆ្នាំ41ប្រហែល2-3ខែក្រោយមកពួកតែជាសមាជិកកម្មាភិបាលនៃសម្ព័ន្ធដើម3សេរីការជាតិវៀតណាមហៅខ្លួនឯងថាវៀតមិញហើយពួកវៀតមិញនេះបានមកឡាវមកកម្ពុជាមកកូសាំងស៊ីនបង្កើតបាននៅចលនា2ទៀតដែលមានតែឈ្មោះទេតែដឹកនាំដោយយឹកមិញហៅថាចលសម្ព័ន្ធដើម្បីស្រីការជាតិឡាវក្រោយមកហៅកាត់ថាប្រទេសឡាវឬក៏យើងហៅថាឡាវយឹកមិញនៅកម្ពុជាភាគពាយ័ព្ភយួនអត់ធ្វើទេភាគបូព៌ាដើម្បីកុំឲ្យខ្មែរដឹងថានឹងជារបស់យួន
ក៏បានបង្កើតនៅចលនាមួយតែមានតែឈ្មោះទេប៉ុន្តែយួនកាន់កាប់ឈ្មោះហៅថាសម្ព័ន្ធដើម្បីសេរីការជាតិខ្មែរដែលក្រោយមកគេហៅថាខ្មែរយើងមិញនោះរីឯបកខ្មែរអិសរៈរបស់ប៉ុកខុនក៏ក្រោយមកកម្លាយខ្លួនទៅជាទ្រង់ទ្រាយអង្គការចាត់តាំងធំឈ្មោះហៅថាកូរ៉ូជូនៅក្នុងឆ្នាំ1943 44 45ក្រុមប៉ុកខុនបានបង្កើតសមាជិកគណៈសេរួមមួយជាមួយនឹងក្រុមខ្មែរអិសរៈដឹកនាំដោយយួនដតីៗទៀតព្រមទាំងក្រុមខ្មែរអិសរៈដែលជាចៅបរាំងតាមចាប់រត់មកចូលព្រៃអមឡាំងអីជាដើមរួមទាំងទងនរោត្តមចន្ទរង្សីផងបង្កើតបាននៅគណៈកម្មាធិការខ្មែរអិសរៈជាតិមួយហៅថាកូរ៉ូជូកូរ៉ូជូនេះមានតំណែងពាក្យស្មើនឹងហៅថាគណៈរួមជាតិដែលកូរ៉ូជូនេះឈ្មោះវាដំបងឈ្មោះហៅថាគណៈជាតិមន្តគិហាមជ្ឈិមនគរខ្មែរពិរោះណាស់ឈ្មោះហ្នឹងខ្មែរអត់ដឹងថាយួនដាក់ឲ្យទេអញ្ចឹងនៅពេលដែលយួនបង្កើតចលនាខ្មែរយើងមិញផងចលនាខ្មែរបកខ្មែរអិសរៈផង1945យួនបានហៅលោកសង្ឃមួយចំនួនឬក៏ខ្មែរកាត់យួនកោសក់ក្បាលក្រងស្បង់ចៃពោជារបៀបទេពវងទេណាទេពវងគាត់ខ្មែរទេប៉ុន្តែជំនាន់ហ្នឹងយួនណាក្រងស្បង់ចៃពោទៅហើយក៏ជួបគ្នាប្រជុំបង្កើតបាននៅចលនាមួយទៀតនៅភៀកខាងបូព៌ានៃប្រទេសកម្ពុជាភៀកខាងកើតដាក់ឈ្មោះថានិគមខ្មែរអិសរាចំណែកឯខ្មែរយើងមិញយួនវាសង្កត់ឲ្យទៀតវាធ្វើឲ្យរៀបវាធ្វើឲ្យស្ងាត់អត់ស្ូវមានណាស្គាល់ទេវាឲ្យខ្មែរនៅក្នុងប្រទេសកម្ពុជាស្គាល់ចលនាពីរចាញ់មុខចាញ់មាត់គឺចលនាអិសរៈប៉ុកខុនឬកូរ៉ូជូនិងចលនាមួយទៀតហៅថាអិសរៈសៀវហេងដែលឈ្មោះផ្លូវការគេនិគមខ្មែរអិសរៈអញ្ចឹងយួនវាបង្កើតនិគមខ្មែរអិសរៈឆ្នាំ45 6ឆ្នាំក្រោយវាបង្កើតអិសរៈប៉ុកខុនវាបង្កើតយុទ្ធសាស្ត្រមួយហៅថាយុទ្ធសាស្ត្រទ្រូប្រះ2បើខ្មែរណារត់ចុះទៅកម្ពុជាក្រោមចូលអិសរៈសៀវហេងបើខ្មែរណារត់មកសៀមចូលអិសរៈប៉ុកខុនគ្មានខ្មែរណាគេចរួចពីកញ្ញាំដៃរបស់យួនទេក្រន់តែខ្មែរនឹងអត់ស្គាល់យួនចំណែកឯខ្មែរយើងមិញយួនវាក្រុងនៅក្នុងឃ្លៀករបស់វាធ្វើកិច្ចការជា liaison ឬក៏ពាក្យអក្សរវិរុទ្ធថានុព័ន្ធដើម្បីបង្កើតចលនាតាក់ទងតាមភូមិតាមស្រុកផ្ដល់សភាវុធឬក៏ប្រើជាក្រុមពេជ្ជឃាតតាមសម្លាប់មេឃុំមេស្រុកឬសម្លាប់ខ្មែរស្នាក់ស្នេហាជាតិណាដែលរត់រកប្រះអាយុដឹងខុសដឹងត្រូវមិនចូលរួមក្នុងនិគមខ្មែរអិសរៈឬមិនចូលរួមនៅក្នុងបកខ្មែរអិសរៈរបស់ប៉ុកខុនអ្នកណារត់ចូលទៅសៀវហេងក៏ចូលយួនអ្នកណារត់ចូលមកប៉ុកខុនក៏ចូលយួនក្រាន់តែខ្មែរអត់ដឹងថាខ្លួននៅក្រោមកណ្ដាប់ដៃរបស់យួន
យួនទិសខាងកើតយួនទិសខាងលិចណាបងប្អូននេះគឺជាដំណើរដែលខ្ញុំបាទ James Sock អត្ថាធិប្បាយអំពីកំណើតនៃអង្គការដែលអង្គការនោះនៅសពថ្ងៃហ្នឹងណានៅតែសពថ្ងៃហ្នឹងណាត្រួតត្រាយើងសពថ្ងៃហ្នឹងអង្គការនៅតែត្រួតត្រាយើងអញ្ចឹងហើយនៅតាមបងប្អូនខ្មែរនៅក្រៅស្រុកនេះសំណាញ់និងបណ្ដាញរបស់អង្គការហ្នឹងមកត្រួតត្រាយើងរាល់ថ្ងៃតែយើងអត់ដឹងយើងគិតរាក់យើងមើលរាក់យើងមិនស៊ីជ្រម្រៅយើងមិនដឹងខ្សែយើងមិនចេះមើលពណ៌សម្បល់យើងមិនដឹងនិន្នាការនយោបាយយុទ្ធសាស្ត្រនយោបាយទស្សនវិជ្ជានយោបាយការអនុវត្តនយោបាយយើងអត់ដឹងអញ្ចឹងយើងចេះតែចេះយោបកសង្គ្រោះជាតិចេះយោបកសំរងស៊ីចេះយោបកភ្លើងទៀនចេះយោបកសិទ្ធិនោះចេះយោបកអីចឹងចេះយោបកអំណាចខ្មែរអីចឹងណាចេះយោបកខ្មែរឈប់ក្រណាណាចេះយោបកប្រជាជនចេះយោបកហ្វុងសំប៉ៃចេះយោអីចឹងយើងអត់យល់ទេអង្គការគាត់នៅគ្រប់កន្លែងហើយគាត់មានភ្នែកគាត់ជាភ្នែកមនោបងប្អូនដែលឮសូរគេហៅអង្គការភ្នែកមនោនេះកុំច្រឡំសប្ងៃនឹងភ្នែកមនោណាសូមបីតែក្តិតតែក្តោនឹងក៏អង្គការថតទុកដែរអញ្ចឹងហើយបានជាមានអាស័យហាឪអាស័យហាចិត្តាអាស័យហាយាយអាស័យហាប្រពន្ធចុងអាស័យហាសហាយអាស័យហាវាផ្សាយសំឡេងនឹងបានមកពីអីមកពីអង្គការនឹងគាត់រៀបចំគ្រប់គ្រងយើងបងប្អូនកូនក្មួយប្រិយមិត្តជាទីស្រឡាញ់ជាទីគោរពរាប់អានសូមជ្រាបយើងគិតរាក់រាក់យើងគិតត្រឹមតែសំឡងស៊ីកំសុខខាហ្គាគិតសុនសេលៃលថាមីសុវណ្ណាឡាហ៊ុនសែនយើងគិតតែត្រឹមប៉ុណ្ណឹងស៊ីហានុអីយ៉ាងដែរយើងគិតតែត្រឹមប៉ុណ្ណឹងប៉ុន្តែយើងអត់ដឹងថាយើងចេះតែឆ្ងល់ថាអាស័យហាអើអាស័យហាចិត្តាអាស័យហាជីដូនអាស័យហាសហាយអាស័យហាប្រពន្ធអាស័យហាកងម៉ាបោះអាស័យហាជីលួតអាស័យហាវាមកវិញណាយើងអត់ដឹងនេះណាយើងកាន់តែឃើញឆ្កែកាចនារីឈានមុខអីវាយើងអត់ដឹងទេយើងអត់ដឹងថាម៉េចបានវាមាននារីឈានមុខម៉េចបានមានឆ្កែកាចម៉េចបានមានអង្គភាពអរតរាយយើងអត់ដឹងទេយើងអត់ដឹងទេហើយយើងជេរគ្នាយើងជួបអីអឺសវណ្ណនេះណាខាន់សវណ្ណអូយើងជេរខាន់សវណ្ណខាន់សវណ្ណជេរយើងទៅជេរទៅជេរមកតាមពិតណាខាន់សវណ្ណហ្នឹងយើងនឹងអង្គការគាត់ប្រើទេហើយយើងមិនព្រមអត់ធន់ក្នុងចិត្តណាដើម្បីឲ្យយល់ណាឃើញខាន់សវណ្ណចូលមកអាស្វាខាន់សវណ្ណគាត់ឃើញខ្ញុំចូលទៅអាឆ្កែអាតពេកអីចឹងទៅប៉ុន្តែអត់ដឹងថាអង្គការគាត់អង់គ្លេសគេហៅថា moving the chessboard ណាអង្គការ projecting the events among our community in our nation controlling us and pitting us to fight one another ណាអញ្ចឹងគឺជាយើងត្រូវសិក្សាណាសិក្សាយេសវណ្ណខឹងខ្ញុំមកជេរខ្ញុំទៅអេកឹមស្រេងត្រូវអង្គការរៀបចំសេណារីយ៉ូរហូតដល់លោកអេកឹមស្រេងខ្លាយទៅជា
ព្រះរាជអញ្ញាក្រៅប្រព័ន្ធតាម៉ែអេកំស្រេងក៏អេកំស្រេងងើបពាក់កណ្ដាលអាធ្រាត្រជេរដែរអង្គការបានសម្រេចជោគជ័យដាក់ថ្នាំឲ្យអេកំស្រេងជេរអត់ឈប់អេកំស្រេងជេរអាងឹតមុខពាក់កណ្ដាលអាធ្រាត្រងើបឡើងក៏ជេរដែរបើមានប្រព័ន្ធដេកជាមួយពាក់កណ្ដាលអាធ្រាត្រអេកំស្រេងងើបឡើងធាក់ប្រព័ន្ធធ្លាក់លើគ្រែជេរទៀតនេះគឺជាឥទ្ធិពលរបស់អង្គការមិនមែននិយាយលេងសើចទេនេះគឺជាឥទ្ធិពលរបស់អង្គការណាអង្គការអញ្ចឹងវាមានថ្នាំព្យាបាលពិសរបស់អង្គការតែដោយសារតែជំងឺនឹងវាធ្ងន់បងប្អូនប្រិយមិត្តកូនក្មួយពាក្យមួយម៉ាត់ថាយើងហុចថ្នាំទៅយកដៃរេវាខ្ញុំមិនផឹកទេអាថ្នាំហ្នឹងខ្ញុំមិនជឿទេណាខ្ញុំសោកចិត្តផឹកថ្នាំគ្រូគង់ពូគូគង់ក៏ថាតាំងមកចប់ទេត្រូវ100មុខហេដាក់ថៃណុលមួយទៅដាក់គីនីនមួយទៅអូនឯងដាក់តេត្រាស៊ីក្លីនទេអាចេមសុកអាចេមសុកនេះឆ្កែអកាំងឃើញពូត្រូវពឹសអង្គការខ្លាំងមើលឃើញចេមសុកនេះឆ្កែអកាំងអង្គការក៏ប្រាប់ទៀតក៏ថាបើអាចេមសុកនឹងវាមិនមែនចារកិច្ចទេវាមិនមែនឈ្មោះចេមទេវាអត់មានឈ្មោះខ្មែរផងអញ្ចឹងអាចេមសុកនឹងខូចហើយអញ្ចឹងយើងជឿចេមសុកនេះនឹងឆ្កែកាំងដែរណាណាហ្នឹងណាអញ្ចឹងចេមសុកយកអំពីសាលីនយកតេត្រាស៊ីក្លីនយកអង់ទីប៊ីយោទិកឬក៏ដាល់ជាណងអីយកទៅឲ្យផឹកអញមិនផឹកទេអញផឹកថ្នាំគ្រូគង់ស្ងោតតែមួយឆ្នាំនេះត្រូវ100មុខអញ្ចឹងហើយបានជាមានតេសបរមីសមាគមតេសបរមីអីស្័យកប់ឈើយកមាសណាភ្នំត្បែងមានជ័យជ្រៃពោឋានសួនគរ3លវែងវងកត់បរិស្រីអយុធ្យាចម្បាដកម៉ៃណាណាបតីព្រះមេដាជាតិណាជួនណាតចាំជាតិកលាហោមគង់កើតឯងអណ្ដើកមាសផុសតាមដងទន្លេណាគោកើតមកមានជើង3ហើយយើងក៏បបួលគ្នាទៅលេងអាចគោនឹងផឹកអ្នកម្ចាស់អ្នកចានដើម្បីឲ្យវិឆ័តជាតាមការពិតអង្ការសោះនិយាយទៀងគាត់ថាអង្ការជាណានាគាត់សរសេរបាន3ក្បាលប៉ុន្តែដល់និយាយទៀងគាត់មរណភាពទៅក៏អត់មានណាស្គាល់ថាអង្គការជាណានាណាបងប្អូនអញ្ចឹងមកដល់ឆ្នាំ41 45យួនវាបង្កើតគណៈបកខ្មែរឥសរៈនៅខាងលិចប្រទេសកម្ពុជានិងវាបង្កើតនិគមខ្មែរឥសរៈនៅខាងលិចនៅខាងកើតកម្ពុជាអញ្ចឹងខ្មែររត់ទៅខាងកើតក៏ចូលយួនខ្មែររត់មកខាងលិចក៏ចូលយួនអាហ្នឹងគេហៅថាយុទ្ធសាស្ត្រទ្រូប្រែ2ដល់មកយួនវារៀបចំស្រុកទេសទៅវាកោខ្មែរយើងគ្រប់សមត្ថភាពទៅវាដាក់ពឹសឲ្យហើយវាឃើញពួកខ្មែរមួយចំនួនដែលប្រឡងធ្លាក់ពីស្រុកបារាំងមកស្រុកខ្មែរវិញដែលនៅក្នុងសម័យនោះមានអាមនុស្សប្រឡងធ្លាក់ពីរបីនាក់វាវិលមកស្រុកវិញគឺជាអាខ្មែរដែលបាក់អន្សាដែលទៅរៀននៅស្រុកបារាំងអាឡៃតតេអាឡោពួកអាសំគិះប្រមាណអ្នកហ្នឹងវាទៅស្រុកប្រាំងវាអត់រៀនបាន
diploma certificate OET អីទេ O diploma doctora អីវាអត់រៀនបានទេវាអាឡ័យតតិអលោបងប្អូនយល់ទេបងប្អូនយល់ពាក្យតិអលោទេសម័យខ្ញុំណាបងបងខ្ញុំតាណាកាលណាគេនិយាយគ្នាគេថាអត់ដឹងណាហើយឯងទៅណាថ្ងៃនេះតិអលោវើយឯងទៅតិអលោសិនតែឌីតស្រីពេលដើមគេអត់ប្រើពាក្យឌីតទេវាដូចជាធ្ងន់ពេកគេហៅទៅចង់ស្រីប៉ុន្តែលេខកូដសម្ងាត់គេគេថាតិអលោហើយដល់អញ្ចឹងពួកអដែងមួយចំនួនទៅស្រុកបរាំងរៀននឹងវាអត់គិតរៀនសូត្រទេវាគិតតែតិលលកដល់ពេលវាប្រឡងធ្លាក់អត់បានសញ្ញាបត្រអីវាត្រឡប់មកវិញវាចូលក្រហមពេលពោះមានតែមធ្យោបាយចូលក្រហមមួយទេដែលធ្វើឲ្យវាសុបាយចិត្តមនុស្សយើងកាលណាប្រឡងធ្លាក់រៀនអត់ប្រកាយអាឡៃញ៉ៃស្រីឆ្លក់នឹងលបែងជក់កឆាលីលាពាលាវាសែត្រូវការអំណាចហើយអំណាចសម័យនោះក្នុងនយោបាយគឺចូលអង្គការកាលណាយើងចូលអង្គការយាយទៀងគាត់ធ្វើស្មានបាត់ដបងគាត់ឈ្មោះលឹមធីអុយគាត់ស្មានសាលាខេត្តបាត់ដបងណាក្មួយណាគាត់មិនគាត់មិនដឹងផ្ទះនៅណាទេប៉ិនខ្ញុំចាំគាត់ផ្ទះមុនដបងគាត់មិននៅចិត្តសាលាអត្រៈទេគាត់នៅខាងម្ដុំសាលើនេះអាម្ដុំមានផ្ទះមួយពីដើមមានផ្ទះមួយមានក្តានពីមុខមុននឹងសាងសង់នឹងគាត់នៅម្ដុំហ្នឹងណាបើខ្ញុំធំនៅបាត់ដបងខ្ញុំស្គាល់គាត់ស្មានសាលាខេត្តដល់ពេលឆ្នាំ1951 52 53អាពួកបាក់អង្សាទៅស្រុកប្រាំងដែលវាប្រឡងអត់ជាប់ណាណារឿងអីគាត់មិនចេះយួនមកគាត់កម្មជាក្រោមក្រែមគាត់អ្នកកម្មជាក្រោមតាដល់ពេលពួកអាបាក់អង្សានោះដែលវាទៅស្រុកប្រាំងវាហ៊ានអាឡៃតាក់លោកនោះវាចូលបាក់អង្ការបាក់វាត្រឡប់មកវិញមានជាអាចអាមួយនោះឈ្មោះវាសឡុតសអាសឡុតសហ្នឹងវាមកវិញវាអត់មានការធ្វើទេពីព្រោះរាជការអត់ជួលវាទេវាអត់មានសញ្ញាបត្រអានោះវាអាឡៃតាក់លក់ទេវាតញ៉ែពួកតកូលខៀវវាតញ៉ែស្រីតកូលខៀវស្រីតកូលខៀវហ្នឹងតាមពិតមិនមែនជាខ្មែរក្រហមទេហើយមិនមែនកូនអ្នកក្រទេពីព្រោះផ្ទះនៅម្ដុំវាមានឯករាជ្យពួកមីស្រីតកូលខៀវនឹងជាមណៈអភិជនមីបងឈ្មោះវាខៀវប៉ុននារីចំណែកមីប្អូនឈ្មោះវាខៀវធិរិទ្ធដែលក្រោយមកคล้ายទៅជាអៀងធិរិទ្ធប្រពន្ធអៀងសារីម៉ែអៀងវុតនៅប៉ៃលិននេះពួកនឹងគេហៅពួកស្ត្រីតកូលខៀវពួកតកូលខៀវនេះគឺជាពួកអភិជនប៉ុន្តែឪពុកគេស្លាប់ទៅវាអស់សូវមានខ្សែរឿងអភិជនទៅពួកនឹងចាញ់ទៅរៀននៅស្រុកប្រាំងក៏នាយប៉ុលពតអៀងសេរីនាយប៉ុលពតស្លុតសនេះគាត់ឌីតបានទៅក៏ត្រូវគ្នារៀបការទៅបានអាកូនយួនចៅយួនមួយឈ្មោះវាជួនប្រសិទ្ធហ្នឹងធ្វើចុងភៅណាដល់ពេលវាមកស្រុកខ្មែរវិញវាអត់មានសញ្ញាបត្រអីត្រឹមត្រូវវាក៏ចូលរៀនសាលាឈ្នួលហើយក៏វាចូលរៀននៅក្នុងវាចូលធ្វើការជាមួយអង្គការបក
ដែលវាទៅពឹងពាក់បងប្រុសវាមួយឈ្មោះគាត់លុតឆាយឈ្មោះគាត់សលុតឆាយគេហៅលុតឆាយលុតឆាយហ្នឹងលោកឆាយហ្នឹងគាត់ជាអ្នកកសែតខ្មែរក្រោកដែលជាចលនារបស់សឺងុកថាញ់ជាប់តាក់ទងនឹងចលនាអង្គរវត្តឆ្នាំ36បងប្អូនមានស្គាល់ទេនៅក្នុងសាវតាគេហៅចលនានគរវត្តឆ្នាំ36ដែលបានបារាំងបំផ្លាញនៅឆ្នាំ42ខែកក្កដាអញ្ចឹងលោកឆាយនឹងត្រូវជាបងសឡុតសនេះក៏នាយសឡុតសនឹងសួរលុតឆាយនឹងបងស្នូលយាកមិញនៅឯណាអញដឹងទេអញឮសូរគេថាយាកមិញមានច្រើននៅខាងកំពង់ចាមអញ្ចឹងបងឯងជួយនាំខ្ញុំទៅលុតឆាយនឹងក៏គាត់នាំលុតសនឹងតែក្រោយមកឈ្មោះប៉ុលពតនឹងទៅជួបនឹងស្នូលនយោបាយខ្មែរយាកមិញហើយនឹងយួនក៏បានចូលបម្រើសកម្មភាពនៅក្នុងអង្គការស្នូលនឹងដែលពីដើមប្រធានអង្គការស្នូលនឹងឈ្មោះយួនម្នាក់ដែលយួននឹងក្រោយមកវាមកធ្វើជាឯកអគ្គរដ្ឋទូតនៅប្រទេសកម្ពុជាឈ្មោះវាផាំវ៉ាន់បាផាំវ៉ាន់បានេះគឺជាចៅហ្វាយលោកហ៊ុនសែនពីព្រោះកាលលោកហ៊ុនសែនគាត់ធ្វើក្រសួងការបរទេសនឹងត្រូវរៀនពីយូននឹងនឹងចៅហ្វាយចំតួរបស់លោកហ៊ុនសែនហើយឈ្មោះផាំវ៉ាន់បានឹងនោះហើយផាំវ៉ាន់បានឹងគឺជាគ្រូបាអាចារ្យកម្មាភិបាលណែនាំរបស់អាមួយតែក្រោយមកយើងហៅថាប៉ុលពតឈ្មោះដើមវាសឡុតសកើតនៅកំពង់ធំណាកើតនៅកំពង់ធំសឡុតសវាមានបងប្អូនវាមានបងប្រុសវាម្នាក់ឈ្មោះសួងសឡុតសួងជាចាងវាងកថាវនៅវាំងខ្មែរវាមានបងស្រីវាម្នាក់ឈ្មោះសឡុតរឿងត្រូវជាស្នំរបស់ព្រះមនីវងហើយវាមានម្ដាយមីងវាម្នាក់ទៀតម្ដាយមីងខាងឪពុកវានោះណាជាស្រីរបាំផងជាស្នំលួងផងបានជាសឡុតសហ្នឹងគាត់បានមករៀននៅស្រុកភ្នំពេញហ្នឹងក្រោយមកបួសបន្តិចបន្តួចទៅក៏រៀនមិនបានជាជាប់អីត្រឹមត្រូវទេបងប្រុសហ្នឹងបងប្រុសឈ្មោះលុតសួងហ្នឹងយកតែផ្ញើនៅនឹងកលេសកំពង់ចាមឲ្យរៀនឲ្យសូត្រអីក៏មិនកើតក៏អង្ការតាក់ក្បាលយកបានដល់អង្ការតាក់ក្បាលយកបានទៅក៏សម័យពួកឆ្វេងចូលកាន់កាប់បពាជាតៃលៃលោកឲ្យនាយលុតសហ្នឹងបានបួកចេញទៅរៀននៅស្រុកបារាំងតែអឡ័យតតិអលោកហើយនឹងភ្លើរៀនអត់ចប់បានអីទេណាក៏ត្រឡប់មកស្រុកវិញឆ្នាំ51ហើយក៏ឲ្យបងប្រុសរបស់ខ្លួនឈ្មោះលុតឆាយនឹងនាំទៅជួបស្នូលយាកមិញនៅកំពង់ចាមដែលក្រោយមកលុតសនឹងគាត់ធ្វើការជាមួយនឹងស្នូលយាកមិញដែលដឹកនាំដោយកម្មាភិបាលម្នាក់ឈ្មោះផាំវ៉ាន់បាដែលផាំវ៉ាន់បានឹងក្រោយមកជាគ្រូបាអាចារ្យផ្នែកខាងការបរទេសនៅកម្ពុជាណាដល់ពេលអាលងើដែលរៀនអត់ចប់នេះភ្លើភ្លើនេះវាទៅចូលជាមួយអង្ការជ្រើឡើងជ្រើឡើងនេះបានជាអង្ការហ្នឹងណាបានទៅបានជាអង្ការហ្នឹងគាត់ចំណាំអរិយាប័ត្រនៃមនុស្សបងប្អូនខ្ញុំប្រាប់ហើយណាកាលណាយើងរៀនសូត្រអត់ចេះដឹងត្រឹមត្រូវយើងគ្មានប័ត្រពិសោធន៍ការងារយើងអត់មានបញ្ញាអង្ការដាក់ពឹសមកគឺចូលផ្លុកដ
ដូច្នេះដើម្បីយើងកុំឲ្យពឹសចូលតលតែយើងមានវិជ្ជាការដើម្បីការពារខ្លួនណានាយសឡុតសហ្នឹងគាត់ជាមនុស្សពេលលាវាសែអត់មានការចេះដឹងធំទៅគាត់ចង់ធ្វើខ្លួនគាត់ជាមេដឹកនាំអង្គការគាត់ដាក់ពឹសមកចូលផ្លុកដល់អង្គការដាក់ពឹសមកចូលផ្លុកអង្គការគេគិតយ៉ាងម៉េចអង្គការគេមើលមនុស្សហ្នឹងគេឃើញចរិតសតិអារម្មណ៍របស់មនុស្សហ្នឹងចង់ធ្វើធំណាស់អញ្ចឹងគេបង្រៀនឲ្យមនុស្សហ្នឹងណាជឿទៅលើមេគាសកម្មភាពនិងមេគានយោបាយរបស់អង្គការបកកុម្មុយនីឥណ្ឌូចិនគេដឹងច្បាស់ថាមនុស្សដូចលត់សនេះថ្ងៃក្រោយនឹងត្រូវក្បត់បាក់ពីព្រោះវារៀនសូត្រអត់ចេះដឹងអញ្ចឹងវាអត់ជឿទៅលើ self discipline ទេវាជឿទៅលើ self desire ខុសគ្នាមនុស្សយើងកើតមកកាលណាមានវិន័យថ្លៃថ្លាក្នុងខ្លួនមនុស្សនោះមានគោលនយោបាយដើរតាមមេគាហើយជឿតាមទ្រឹស្ដីនយោបាយដែលទ្រឹស្ដីនយោបាយនឹងគឺយកអ្នកប្រាជ្ញាធំចំណែកមនុស្សដែលវាអត់ជឿដូចលោកហ៊ុនសែនអញ្ចឹងលោកហ៊ុនសែនគាត់អត់ជឿទេម្ដងគាត់និយាយឆ្វេងទៅម្ដងគាត់និយាយស្ដាំទៅគាត់ម្ដងគាត់ឡើងលើទៅម្ដងគាត់ចុះក្រោមពីព្រោះអីពីព្រោះគាត់គ្មានគោលវិធានត្រឹមត្រូវដោយសារអីពួកគាត់គាត់អត់ជឿក្បួនអញ្ចឹងហើយបានគោលនយោបាយរបស់លោកហ៊ុនសែននឹងវាដួលបាក់ដៃបាក់ជើងនឹងមកពីអញ្ចឹងណាសេអនុបំផ្លាញស្រុកដោយសារអីសេអនុគឺជាមនុស្សដែលរៀនអត់ចប់ high school អត់ចប់វិទ្យាល័យត្រឹមត្រូវទំនើងអត់ជឿក្បួនរានរិទ្ធរៀនបានដុកទ័រណាសំតែគាត់ចេះជឿក្បួនប៉ុន្តែគាត់ជឿនំគមគាត់បដោយឲ្យនំគមដែលអង្គការប្លង់នំគមជុំវិញគាត់ហ្នឹងដល់អញ្ចឹងគាត់ស៊ីនំគមច្រើនពេកទៅវាហល់ដល់វាហល់ទៅគាត់ភ្លេចភ្លាំងការសិក្សាគាត់នៅអេកសង់ប្រវងហ្នឹងគាត់បានត្រឹមតែក្រុមប្រែតភ្នែកប្រាក់អញ្ចឹងទៅអញ្ចឹងយើងទៅរៀនពីសាលាមកហើយតែបើយើងនឹងជាសមាជិកពួកសក្តិភូមិយើងជារាជវង្សឬក៏យើងជាសមាជិកអភិជនអីយើងទំនើងអញ្ចឹងអារបស់ដែលយើងរៀនពីសាលាមកយើងអត់យកមកប្រើទេដល់យើងជួបនំគមអង្គការដាក់នំគមឲ្យយើងពុលនំគមភ្លាមណាពុលនំគមភ្លាមណាហើយនឹងពុលអីអីដែលពឹសដាក់ឲ្យរួមទាំងលោកប្រធានសប្ងៃនឹងផងលោកប្រធានហ្នឹងពុលស្អីដែលអង្គការដាក់ពឹសឲ្យលោកប្រធានមកវិស្រុកប្រាំងលោកល្អប៉ុន្តែដល់ពេលលោកចូលទៅលោកប៉ះជាមួយពឹសអង្គការលោកទប់អត់ជាប់លោកអត់មានតេត្រាស៊ីក្លីនលោកអត់មានអំពីសាលីនលោកអត់មានអំម៉ុកសេសាលីនលោកអត់ផឹកថ្នាំលោកជឿថាកាផ្ទះលោកគ្រាន់បើមកវិស្រុកប្រាំងលោកផឹកអីក៏បានលោកស៊ីអីក៏បានលោកប្រើអីក៏បានចូលពឹសអង្គការបាត់ណាចូលពឹសអង្គការបាត់យល់ទេបងប្អូនដល់សិលត់សនេះគេតែធ្វើការអញ្ចឹងទៅយួនវាមាក់មើលវាមាក់មើលវាដឹងថាអនាគតទៅអានេះវាអត់នៅជាមួយយើងទេណាអានឹងវាអត់នៅជាមួយយើងទេដូច្នេះដើម្បីនឹងប្រើវាបានអង្គការបកកុម្មុយនីសគេយកទ្រឹស្ដីអ្នកប្រាជ្ញមកគិតគេថាបើចង់ស៊ីផ្លែតាមរដូវឲ្យដាក់គ្រាប់ដាំណាបើចង់ស៊ីផ្លែតាមរដូវឲ្យដាក់គ្រាប់ដាំណាតែបើចង់ស៊ីថ្ងៃនោះឲ្យដាក់ឆ្នាំដាំណាអញ្ចឹង
ហូជីមិញគាត់បង្កើតទ្រឹស្ដីមួយតាមអ្នកប្រាជ្ញហ្នឹងមកគាត់ថាបើគេប្រើប្រាស់មនុស្សសម្រាប់ច្រើនឆ្នាំក្រោយគេប្រើក្របពូជមនុស្សមានន័យថាក្របពូជមនុស្សគេបង្រៀនតាំងពីតូចក្រូចឆ្មាបំពាក់បំពន់សតិអារម្មណ៍ឲ្យមនុស្សហ្នឹងដើម្បីគេប្រើរាប់ឆ្នាំទៅក្រោយតែបើគេចង់ប្រើនៅក្នុងរវាង10ឆ្នាំគេត្រូវដាំមនុស្សដែលធំហើយនៅក្នុងសង្គ្រាមនៃការតស៊ូរបស់ពួកយឹកមិញតបស្រួចដែលខ្លាំងជាងគេវាយបារាំងមិនមែនតបយួននេះគឺតបកុលសម្ព័ន្ធកណ្ដាលពួកម៉ុងតបម៉ុងតាញាណាតាមការពិតពួកកុកសពួកអីនៅអាមេរិកនេះពួកម៉ុងតាញានេះពីដើមជាតបរបស់យឹកមិញទេណាពីប្រុសទី1ពួកម៉ុងតាញាទទួលអធិពលខាងសាសនាគ្រឹះទី2គឺជាជនជាតិភាគតិចនៅភូមិភាគកណ្ដាលដូច្នេះតែងមានការប៉ះទង្គិចជាមួយនឹងយួនទាំងសងខាងយួនខាងជើងក៏ប៉ះទង្គិចយួនខាងត្បូងក៏ប៉ះទង្គិចសាសនាក៏មិនមែនជាពុទ្ធសាសនាអញ្ចឹងបើទៅច្បាំងរាំងជលអីការកាប់សម្លាប់មិនញញើតដៃដោយកំហឹងនៃការឈឺចាប់ផងពួកនឹងមិនញញើតដៃអញ្ចឹងអង្គការចាត់តាំងនៃបកគមនីអិនយូចិនដឹកនាំដោយហូជីមិញក៏រើសតបស្រួចពួកម៉ងតាញាពួកកុលសម្ព័ន្ធបន្ទាប់មកទៀតតបស្រួចបន្ទាប់ពីម៉ងតាញាកុលសម្ព័ន្ធហ្នឹងយួនបកគមនីអិនយូចិនគេរើសវ៉ាហាវគេរើសអីចឹងណាគេរើសកៅដាយគេរើសអីចឹងពីព្រោះអីពីព្រោះជា cult CULT ជាជំនឿតាមជនបទហើយជំនឿតាមជនបទហ្នឹងវាតែងតែប៉ះទង្គិចនឹងជំនឿធំនៃប្រទេសវៀតណាមប្រទេសវៀតណាមមានជំនឿធំគឺពុទ្ធសាសនាដបងអញ្ចឹងពុទ្ធសាសនាធ្លាប់ប៉ះពាលទៅលើគេពួកដែលមានជំនឿតូចតាចហ្នឹងវាតែងតែគុំគួនអញ្ចឹងយួនគេប្រើប្រាស់អាកំហឹងនៃការគុំគួនហ្នឹងគេបង្កើតចលនាស្នូលគេនៅតាម ethnic city ហ្នឹងតាម religious circle cult ហ្នឹងដើម្បីបង្កើតបានទៅជាអាវុធមួយគេហៅថាដាំមនុស្សអញ្ចឹងនៅក្នុងប្រទេសកម្ពុជាផមវណ្ណបាគាត់ដាំប៉ុលពតដាំអៀងសេរីដាំអីអីអស់ហ្នឹងគាត់ដាំមនុស្សខ្មែរហ្នឹងហើយគាត់ស្រោចពឹសឲ្យមនុស្សហ្នឹងបណ្ដោះនៅសតិអារម្មណ៍របស់ខ្លួនហៅថាសតិអារម្មណ៍បដិបជាតិនិយាយជាភាសារាយគេហៅថាឲ្យមានដួងចិត្តប្រឆាំងជាតិដែលអត់ដឹងខ្លួនអញ្ចឹងគេឲ្យប៉ុលពតហ្នឹងជឿថាខ្មែរដើមអីចឹងទៅគេឲ្យអៀងសេរីហ្នឹងជឿថាគេហ្នឹងកម្ពុជាក្រោមអីចឹងទៅគេឲ្យតមុកហ្នឹងចង់បានដីពីយួនវិញអីចឹងហ្នឹងតមុកកម្ពុជាក្រោមណាបងប្អូនអត់មានអ្នកដឹងទេណាអត់មានអ្នកណាដឹងទេអញ្ចឹងឲ្យបានតមុកបបួលប៉ុលពតឲ្យទៅវាយយួនយួនវាដាំតមុកហ្នឹងឲ្យតមុកហ្នឹងមានកំហឹងចង់វាយយួនតោះតមុកហ្នឹងគាត់គិតថាគាត់ប្របាទធម្មឹកប្រពឹកភ្នែកឯទៅវាយយួនយកកម្ពុជាក្រោមដូច្នេះហើយតមុកហ្នឹងនឹងធ្វើរដ្ឋប្រហារកោះប៉ុលពតដើម្បីកាន់អំណាចហើយនៅពេលដែលអង្គការបកស្ថិតនៅក្នុងដៃរបស់គាត់គាត់ attempt to retake South Vietnam កម្ពុជាក្រោមយួនវាបង្កើតទ្រឹស្ដីហ្នឹងឲ្យតមុកហ្នឹងមានគំនិតចឹងនៅក្នុងខួរក្បាលតមុកដល់ថ្ងៃគាត់ងាប់គាត់ថាគាត់ជាតិនិយមតែតាមការពិតគាត់បំផ្លាញកម្ពុជាកណ្ដាលតមុកគាត់យល់ថាកម្ពុជាក្រោមវា priority កម្ពុជាកណ្ដាលវា disposal អត់មានណាដឹងទេសំបីតាញាតតែនេរសាដែលជាក្មួយតមុកដឹង
អញ្ចឹងហើយបានតមុខនឹងខ្លាយទៅជាកម្មាភិបាលតួឯកទៅយកបោពៀអញ្ចឹងហើយបានកម្មាតមុខនឹងកម្មាបាលតួឯកយកពីយកសិក្សាអំពីជំរឿនៃអង្គការអយុលណាមិនយល់អំពីគណិតរបស់អង្គការនិងគោលបំណងរបស់អង្គការចេះតែឆ្ងល់យកខ្មែរមិនចេះត្រូវគ្នាសោះអញ្ចឹងពឹសពឹសអង្គការក៏ដាក់ណាអញ្ចឹងចាប់ពីឆ្នាំ51មកក្រោយពីអង្គការគាត់រៀបចំបនប៉ុលពតហើយគាត់មើលឃើញហើយគាត់ថាអញ្ចឹងកាត់កលោះឲ្យដើរទៅពាក្យខ្មែរថាកាត់កលោះឲ្យដើរទៅយើងបានដាំមនុស្សរួចហើយដូច្នេះយើងកាត់ចំណងឲ្យមនុស្សនឹងវាដើរវានឹងដើរទៅតាម sequence of our strategy យួនគេគិតភ្លាមគេថាជំហានរបស់ខ្មែរយើងគេដឹងកំណើតហើយគេឲ្យដើរទៅច្បាស់ជាជន់ចំអាយុទ្ធសាស្ត្រមេគីរបស់គេហើយគេរងគេចាំតែទទួលទេគេចាំតែរចនាយកឱកាសនឹងទេ The event is already predicted The person is already indoctrinated When those people start doing their works without attachment to the Angkar, Angkar can adjust the scenario accordingly in order to profit. Chia yut ta sa mui da at thamay de bong paon. Pan tai khmai yung at rien, hai khmai yung mul sral, យ៉ាងច្រើនជេរហ៊ុនសែនអាកបតជាតិអីចឹងទៅយ៉ាងច្រើនជេរសំរងស៊ីអីចឹងអាកូនកបតជាតិអីចឹងទៅជេរកំសខាកបតជាតិចឹងទៅជេរសិអនុអីចឹងទៅយើងប្រកាយហាមាត់ជេរគ្នាដោយយើងអត់ប្រើខួរក្បាល We never use our head we close our eyes and we curse at each other យើងបិទភ្នែកយើងអត់ប្រើខួរក្បាលហើយយើងជេរគ្នាយួនសบายចិត្តអូសบายចិត្តណារៀងរាល់ថ្ងៃយួនសบายចិត្តណាស់យួនសบายចិត្តណាស់នៅពេលដែលខ្មែរទិញសញ្ញាបត្របួសបឡំធ្វើធម្មាចារ្យអត់កពីណាអត់ចូលសាលាជក់កឆាផឹកមយារាប់កប៉ុងលេងជលមន់សែកលោឡាគ្រាន់តែទាស់គ្នាបន្តិចចង់កាប់ចង់ចាក់ណាចង់លៀបពណ៌ថាយួនសប្បាយអូយសប្បាយយួនវាសប្បាយវាថាចយអើយអាពួកកៅមៀងនឹងវាមិនវានងនោះណាប៉ុន្តែអង្ការគាត់ប្រាប់គាត់ថាពួកកៅមៀងនឹងណាអញ្ចឹងណាដោយសារអីដោយសារយុទ្ធសាស្ត្រដ៏វែងឡាយ89ឆ្នាំមកហើយ89 year strategy of the ICP នឹងគេបានធ្វើមកហើយអញ្ចឹងហើយបានជាថ្ងៃនេះខ្ញុំចេមសុងលើកមកនិទានប្រាប់បងប្អូនប្រិយមិត្តកូនក្មួយជាទីគោរពជាទីស្រឡាញ់រាប់អានអំពីកំណើតនៃអង្ការណាប៉ុន្តែអង្គ tradition របស់ខ្ញុំចេមសុងនេះគឺនិយាយពីថ្ងៃទី20ឧសភាគឺទិវាចងកំហឹងចងកំហឹងនឹងគឺពឹសណាបងប្អូនតែឥឡូវនឹងលោកហ៊ុនសែនគាត់មើលទៅពឹសនឹងអាចយកវាអាចមកបំផ្លាញគាត់វិញគាត់ក៏ប្រើវិធីមួយដើម្បីនឹងដោពាកចងកំហឹងហ្នឹងមកនៅតែតិវាជាតិនៃការចងចាំសួរថាតើចុះបើសិនជាគាត់ឈប់អាហ្នឹងបើសិនលោកហ៊ុនសែនហ្នឹងគាត់ឈប់អនុវត្ត
នៅទិវាជាតិនៃការចងចាំហ្នឹងមានន័យថាគាត់លុបចោលអាទិវាចងកំហឹងណាថ្ងៃចងកំហឹងគាត់លុបចោលណាបងប្អូនយួនរលំគាត់ភ្លាមអង្គការបកវៀតណាមនៅក្នុងប្រទេសកម្ពុជារំលំហ៊ុនសែនភ្លាមពីព្រោះយួនវាដឹងថាហ៊ុនសែនប្រហែលជាមានឆ្នាំជាខ្លួនអញ្ចឹងទោះបីហ៊ុនសែនគាត់ជាខ្លួនក៏ដោយគាត់មិនជាខ្លួនក៏ដោយគាត់រត់ឆ្នាំឃើញដើម្បីព្យាបាលគាត់ក៏ដោយគាត់អត់ហ៊ានលុបអាថ្ងៃនឹងចោលទេបងប្អូនគាត់អត់ហ៊ានលុបអាថ្ងៃនឹងចោលទេគាត់កែថ្ងៃហ្នឹងប៉ុន្តែគាត់អត់ហ៊ានលុបថ្ងៃហ្នឹងទេពីព្រោះបើសិនជាគាត់លុបអាថ្ងៃហ្នឹងយួនវាធ្វើរចនាសម្ព័ន្ធនៅក្នុងស្រុកខ្មែរតាំងពី1979យួនវាតាក់តែងអាសេណារីយ៉ូនឹងទាំងអស់អញ្ចឹងអាយ៉ងយួនទាំងអស់តាល់តែប្រយ័ត្នប្រយែងហ៊ានតែដូរអារបស់ហ្នឹងយួនរំលំភ្លាមបងប្អូនអំណាចអង្គការចេញមករំលំភ្លាមឧទាហរណ៍ខ្ញុំឲ្យជំរាបសពថ្ងៃអាស្ដូបអនុស្សាវរីយ៍កម្ពុជាវៀតណាមស្ដូបអនុស្សាវរីយ៍កម្ពុជាវៀតណាមបងប្អូន The Monument ណា The Memorial Monument of Vietnam Cambodia Solidarity ហ្នឹងគេសាងសង់រាល់ខណ្ឌខេត្តទីក្រុងអីគេសាងសង់នៅភ្នំពេញនៅតាមខេត្តអីគេសាងសង់មែនទេបងប្អូនហើយសពថ្ងៃហ្នឹងគេសាងសង់ហើយកងទ័ពជាតិគេទៅធ្វើសេចក្តីគោរពនឹងអបអរសាទរនៅក្នុងអង្គមីតិងតូចឬធំក៏ដោយគេសាងសង់ស្ដូបអនុស្សាវរីយ៍កម្ពុជាវៀតណាមនោះអត់ឈប់ទេមែនឬមែនមែនទេបងប្អូនជនរួមជាតិកូនក្មួយមែនឬមែនស្ដូបអនុស្សាវរីយ៍កម្ពុជាវៀតណាមសង់អត់ឈប់ណាហើយវៀតណាមត្រូវសង់ឲ្យដល់ប៉ៃលិនមេឡៃដងរែកលងវែងទីតាំងណាក៏ដោយនៅព្រំប្រទល់ដែនតាមខ្មែរថៃឡាវវាយទល់តែខ្ទេចត្រូវសាងសង់ស្ដូបអនុស្សាវរីយ៍កម្ពុជាវៀតណាមឧបមាថាលោកហ៊ុនសែនគាត់ភ្ញាក់ខ្លួនហើយគាត់ផ្អាកការសាងសង់គាត់ដាក់ផ្អាកការសាងសង់ភ្លាមបុលសរឿនវាយហ៊ុនសែនប្រាវយេចំមកកំបាក់ហ៎បើមិនជឿទេឋានៈដឹកនាំខ្មែរឈប់កសាងស្ដូបអនុស្សាវរីយ៍ភ្លាមគេរំលំភ្លាមតលប្រយ័ត្នណាណាគេរំលំភ្លាមបលសរឿនចេញតបភ្លាមហេងមុនហៀងឯងតាខោតាណប់រត់យកមិនបានផងពីព្រោះហេងមុនហៀងអីនេះពាក់តែផ្កាយទេអត់ចេះច្បាំងអត់ចេះច្បាំងទេកងទ័ពអង្គរៈ 2-30,000 អញ្ចឹងមែនប៉ុន្តែនៅក្នុងហ្នឹងសិតតែដាក់កងសិតតែបដយអូខេអាពួកផឹកជាមួយហេងមុនហៀងធ្វើស្រីនៅក្នុងឡាន570ហ្នឹងវាអត់មានទៅណាទេតែខោស្លីបរត់មួយផងអញ្ចឹងហើយបានគេឲ្យហេងមុនហៀងហ្នឹងក៏ធ្វើជាការអកកអង្គរៈរបស់លោកហ៊ុនសែនពីព្រោះហេងមុនហៀងក៏ពីដើមទៅធ្វើ PM គាត់ពួកលន់នល់ទៅពីដើមហ៎ហើយយួនវាប្រកបអញ្ចឹងដើម្បីវាកោះហ៊ុនសែនកាលណាអង្គការបកចង់លេងហ៊ុនសែនអង្គការបកថងហេងមិនហៀងណាប្រតិកិរិយាចាប់ប្រតិកិរិយាពឹបភ្លាមបន្តិចហ្នឹងណាយល់ទេអម្នាក់ទៀតកងគីមកងគីមមានកាន់តបណាសកម្មភាពកងតបចាញ់ព្រឹបភ្លាមកងគីមរត់ដៃជុះគ្មានទេរអាចជុះគ្មានទេអូខេកងគីមដើរចែកណោយដើម្បីសូកប៉ាន់ឲ្យអង្គភាពកងតបស្រឡាញ់ម្ដាយហ៊ុនសែនប៉ុន្តែគុំគីមអត់មានទាហានក្នុងដៃទេអូខេ
ពិតឬមិនពិតចេមសុកនៅរាប់ម៉ឺនគីឡូពីកម្ពុជាមើលឃើញតិចតិចទេចេមសុកមើលមិនសូវឃើញទេចេមសុកមើលចេមសុកជាអ្នកប្រវត្តិសាស្ត្រចេមសុកមើលឃើញតាមទិន្នន័យប្រវត្តិសាស្ត្រទេកូនក្មួយនៅស្រុកខ្មែរអស់លោកនៅស្រុកខ្មែរមើលខ្លួនឯងណាកងគីមហេងបនហៀងអីហ្នឹងអត់ហ៊ុនម៉ាណែតណាកងជាការអន្តរាគមប្រឆាំងភេរវកម្មយួនក្តោតតែមកផាំងទេហ៊ុនម៉ាណែតរហូតអាចជុះគ្មានអូខេហ៊ុនម៉ាណែតបានតែហ៊ានក្មេងៗហ្នឹងប្រហែលអ្នកហ្នឹងឯងណាដឹងទេក្របរំសេវសំខាន់សំខាន់ប្រមូលយកទៅទួលកសាំងអ្នកណាកាន់ស្មានថាពួកអភិជនវិការណែមែនពួកផកវិញ្ញាណនៅវិការនេះពួកអង្គការបច្ចេកទេសអ្នកកាន់ហើយអង្គការបច្ចេកទេសជាណាអង្គការវៀតណាមនឹងហើយពឹសនោះពឹសសុបពឹសបំពុលសតិអារម្មណ៍បំពុលទាំងអស់មិនងាយទេអញ្ចឹងហើយម្នាក់មានបញ្ហារៀងខ្លួនណាម្នាក់មានបញ្ហារៀងខ្លួនអ្នកណាដែលមានខួរក្បាលអាចគិតបានបបួលគ្នាគិតជាជាងបបួលគ្នាឆ្លោះអញ្ចឹងថ្ងៃនេះថ្ងៃទី20ខែកុម្ភៈឆ្នាំ2018ជេមសុកបើកវេទិកាសាធារណៈណាវេទិកាសាធារណៈជាមួយជេមសុកដែលធ្វើនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2018លើកយកមកនិយាយពីក្បាលដំបងអំពីការកំណត់របស់រាជរដ្ឋាភិបាលយកថ្ងៃទី20ខែឧសភាជារៀងរាល់ឆ្នាំជាទិវាជាតិនៃការចងចាំហើយជេមសុកបន្តនិទានអត្ថាធិប្បាយជាប្រវត្តិសាស្ត្រជូនបងប្អូនប្រុសស្រីកូនក្មួយជាទីគោរពជាទីស្រឡាញ់អំពីអង្គការគឺជាអ្វីដំណើរបរិយាយស្ដីអំពីកំណើតនៃអង្គការពីឆ្នាំ1925នៅក្នុងប្រទេសកម្ពុជាឧបទ្វីបឥណ្ឌូចិនរហូតដល់ថ្ងៃទី30ដល់ឆ្នាំ1930ថ្ងៃទី2ខែកុម្ភៈឆ្នាំ1930បង្កើតឯកភាពហៅថាបកកុម្មុយនីសឥណ្ឌូចិនឆ្នាំ1936ចេញមេគានយោបាយយុទ្ធសាស្ត្របង្កើតសហព័ន្ធឥណ្ឌូចិនក្នុងគោលបំណង2គោលបំណងទី1គឺហៅប្រជាជនធ្វើបដិវត្តក្រហមនៅក្នុងឧបទ្វីបឥណ្ឌូចិនបន្ទាប់មកទៀតគោលបំណងទី2គឺបង្កើតសហភាពឥណ្ឌូចិនដែលមានវៀតណាមជាម្ចាស់ឆ្នាំ1939ខែវិច្ឆិកាវៀតណាមដែលជាស្នូលសម្ងាត់នៅក្នុងខេត្តធុនបារីបានឲ្យខួងអភ័យវងប្រើប្រាស់ឯកសារបន្លំជាភាសាសៀមយកមកឲ្យសាច់ឈាមរបស់គាត់ឈ្មោះប៉ុកខុនបង្កើតបកខ្មែរអិសរៈដែលក្រោយមកហៅថាអិសរៈទិសខាងលិចតែតាមការពិតមានឈាមយួននៅពីក្រោយខ្នងលក្ខន្តិកៈនៃបកអិសរៈហ្នឹងគឺជាភាសាយួនដែលប្រែជាភាសាសៀមនៅក្រុងធុនបូរីហើយបានប៉ះសេឯកសារហ្នឹងមកកាន់កូនប្រុសរបស់កថាធនឈួងដែលជាលោកម្ចាស់ចុងក្រោយនៃខេត្តបាត់ដំបងឈ្មោះថាខួងអភ័យវងតកូលអភ័យវងនេះក្រោយមកជាស្ថាបនិកនៃបកប្រជាធិបតេយ្យនៅប្រទេសសៀមហើយជាសមាជិកនៃគណៈបរិយាចលនាដែលធ្វើបដិវត្តរំលំរាជានិយមសម្បូរអាជ្ញាសេដ្ឋរាជនៅឆ្នាំ1932នៅឯទីក្រុងបាងកកលោកខួងអភ័យវងនេះបានក្លាយទៅជានាយករដ្ឋមន្ត្រីប្រទេសថៃដល់ទៅ2ដងហើយជាអ្នកមកដឹកទង់ជាថៃពីខ្នងភ្នំដងរែកនៅពេលដែលបារាំងទាមទារឲ្យពួកថៃឡង់ដកថយចេញពីប្រាសាទព្រះវិហារប្រវត្តិសាស្ត្រមិនអាចឈប់រៀនបានទេប្រវត្តិសាស្ត្រមិនអាចឈប់រៀនបានទេកូនក្មួយប្រិយមិត្ត
ប្រវត្តិសាស្ត្រគឺជាកញ្ចក់ដានរបស់យើងដែលយើងអាចមើលឃើញហើយយកមកពិនិត្យសាស្ត្រថ្មីម្ដងទៀតណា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 អានឹងគឺអញ្ចឹងបាទអញ្ចឹងដល់មកឆ្នាំ51 52 53 54យួនវាកាត់ខ្សែវាបដ ாய் ឲ្យខ្មែរចាញ់សកម្មភាពពីព្រោះវាដាំខ្មែរហើយពួកអាលងើរៀនអត់ចប់អាឡៃតាក់អលោកឈ្មោះស្លុតសទៅជួបផាំវ៉ាន់បានៅកំពង់ចាមផាំវ៉ាន់បាវាធ្វើបាបដល់ផាំវ៉ាន់បាវាធ្វើបាបចងគំនុំនឹងបកអង្គការបកវៀតណាមអង្គការបកវៀតណាមដល់ពេលដល់វេលាអង្គការបកវៀតណាមគេគិតហើយស្រាច់គេថាយើងបានជោគជ័យហើយអង្គការបកវៀតណាមបានជោគជ័យហើយអាស្លុតសនេះវាខឹងនឹងយើងពីព្រោះវាស្មានតែធ្វើបដិវត្តនឹងដេកស្រួលស៊ីស្រួលវាមកពីស្រុកបារាំងប្រឡងអត់ជាប់ទេប៉ិនវាអត់ចង់ដាំស្ពៃវាអត់ចង់កើបអាចគោវាអត់ចង់កាប់គល់ជ្រាំងវាអត់ចង់ប្រមូលដើមកទាំងបាយសធ្វើជីវាអត់ចង់ដាំស្ពៃវាអត់ចង់រែកដីវាអត់ចង់ក្រោកពីព្រឹកវាអត់ចង់ដេកអត់មានមូសអត់មានមុងពួកអាដែងអស់នេះវាជាសមាជិកនៃសង្គមប្រតិកិរិយាអាឡុតសនេះវាមានបងប្អូនវាឈ្មោះអាឡុតសួងដែលជាចាងវាងកថានៅវាំងវាមានបងប្អូនវាឈ្មោះឡុតរឿងណាជាស្រីបំរើផងជាស្នំរបស់មនីវងផងវាមានម្ដាយមីងវាជាស្នំរបស់មនីវងផងមីងនឹងក្មួយយកប្រុសតែមួយណាដូច្នេះអាឡុតសនេះជាមួយអាឡុតសឿងនេះអាឡុតសួងនេះហើយនឹងឡុតរឿងឡុតខ្មោចអីហ្នឹងគឺសិតតែពួកបនប្រតិកិរិយាអញ្ចឹងដល់យើងអង្គការបកកុម្មុយនីសឥណ្ឌូចិនឲ្យវាមកស្រោចស្បៃឲ្យវាមកកើបអាចគោឲ្យវាមកកាប់អញ្ចឹងកុលជ្រាំងឲ្យវាទៅប្រមូលជីនៅតាមធម្មជាតិអីវាយល់ឃើញថាវា intellectual វាជាបញ្ញវន្តដល់អញ្ចឹងវានឹងខឹងយើងហើយអង្គការយើងធ្វើឲ្យវាខឹងអញ្ចឹងដល់ពេលវាខឹងអញ្ចឹងវាស្អប់យើងណាមួយពេលដែលវាយកសមាជិកភាពបកកុម្មុយនីសបារាំងមកយើងហែកចោលយើងឲ្យវាលុតដំសារថ្មីហើយយើងបដៅវាថាអង្គការត្រូវការឲ្យលោកលុតដំសារថ្មីដល់អញ្ចឹងពួកខ្មែរអស់នេះវាអត់ចូលចិត្តប្របាក់ទេបើវាអត់ចូលចិត្តប្របាក់វាគុំគួនយើងថ្ងៃក្រោយវានឹងក្បត់យើងហើយផាំវ៉ាន់បាគេសរសេររ៉ាពណ៌គេឡើងទៅដល់អង្គការបកគេភ្លាមគេថាឥឡូវដល់ពេលដល់វេលាហើយនេះមនុស្សដូចលុតសដុតអីនេះខ្មែរដតៃដតៃតែប្រឡងមិនជាប់នេះតែអលក់នៅស្រុកប្រាំងនេះមកកើបអាចគោឥឡូវវាខឹងយើងសម្បើមណាអង្គការបកកុម្មុយនីសវៀតណាមប្រាប់មកវិញថាសាធុឲ្យខ្មែរអស់នឹងខឹងយើងទៅដល់ពេលខឹងយើងវាក្បត់យើងហើយយើងដាក់ដានឲ្យវាស្រាច់ដល់ពេលវាក្បត់យើងឯងយើងកាច់ដានវាណាវានឹងទៅសម្លាប់ខ្លួនវាយើងធ្វើជាម៉ែរបស់វាជាឪរបស់វានោះដូចវាអញ្ចឹងបើវាចង់ធ្វើសំផឹងឲ្យវាទៅធ្វើសំផឹងនេះគឺជាយុទ្ធសាស្ត្រវាយបណ្ដោយយុទ្ធសាស្ត្រវាយបណ្ដោយយុទ្ធសាស្ត្រដែលគេរៀបមគ្គសកម្មភាពគេបណ្ដោយយើងគេដឹងថាយើងនឹងទៅត្រូវនឹងឯងគេរៀបឲ្យស្រាច់ជាអន្តៈជាកលាអុករបស់គេយើងដើរទៅអាលាយខ្លួនឯង51 52 53 54លត់សឈប់នៅមួយផាំវ៉ាន់បាពួកខ្មែរអង់តេលិចទុយអែលអត់មានសញ្ញាបត្រហេយើងឈប់ដើរតាមអាយុនឹងទៅយើងទៅស្រុកប្រាំងណាស៊ីសិតតសង់វិចហ្វូម៉ាណាយើងណាចេះស៊ីម៉ូតាប្រាំងណាយើងចេះពាក់ស្បែកជើងអងប្រងណាខ្មួយខ្មួយអត់យល់ទេពាក្យហ្នឹងប៉ុន្តែខ្ញុំលើកមកនិយាយអាហ្នឹងភាសាចាស់បុរាណដើមយើងពាក់ស្បែកជើងអងប្រងណាមានអាវម៉ង់តូណាយើងទៅឃើញអឺរ៉ុបណាយើងជាសមាជិកបកកុម្មុយនីសបារាំងរឿងអីយើងដើរតាមអាកន្ទបអាសកៃយឺហ្នឹងអាកន្ទបអាសកៃយឺលាកខោប្រដឹកពាក់ស្បែកជើងកងឡានពាក់ដើរជើងតែទេណា
ណាជក់តាក់ស៊ីពួកអាសកេយឿនឹងវាមានអីខ្លាំងជាងយើងយើងខ្មែរគ្រាន់បើជាងវាយើងរៀននៅស្រុកប្រាំងយើងវងកម្មណាយើងវងកម្ម exactly same this is what happened ណាយើងអង្គការម៉ាក់យើងដើរទៅធ្វើយុទ្ធកកម្មអីនៅបរទេសអីយើងធ្លាប់ប្រណងសេធ្វើឌីបាអាយឌីអូឡូជីនៅក្នុងសៀកម៉ាក់ស៊ីសអីជាមួយបកកុំនេះបរាំងអីយើងរឿងអីអន់យើងខ្មែរទោះបីយើងអត់មានសញ្ញាបត្រយើងឡាយតាក់លក់មែនប៉ុន្តែយើងបានទៅស្រុកប្រាំងយើងវាគ្រាន់បើជាងអាយុនកតូបនឹងសម្បើមណាមានអីអាយុនវាចាក់បដោយវាឲ្យយើងគិតមើលងាយវាអញ្ចឹងដល់ពេលយើងមករៀបចំអាពតអាអីសពគ្រប់ទាំងអស់ហ្នឹងវាថាសមមិត្តសមមិត្តត្រូវយល់អង្គការវៀតណាមនេះវាអាក្រក់ចំពោះខ្មែរយើងអញ្ចឹងសមមិត្តអង្គការបកកុម្មុយនីសកម្ពុជាត្រូវតែលួចបង្កើតដល់ឆ្នាំ1960ហ្នឹងវាទៅប្រជុំគ្នានៅផ្ទះអាជួនប្រសិទ្ធប៉ុន្តែវាកែកលៃតាមពិតវាគ្មានប្រជុំគ្នាក្នុងទូតែភ្លើងទេបងប្អូនអាភ្លើដូចប៉ុលពតនេះវាដែរចេះអីវាអត់បានរៀន ideology តាមទៅផងនោះវាឡាយតាដើរឌីតស្រីនោះវាចូលតាជំនាន់ហ្នឹងខ្មែរទាំងបងខ្ញុំទាំងអីហ្នឹងចូលចោលស្រុកយករូបហូជីមិញលេនីនឯងមកដាក់ក្នុងបន្ទប់ដេកអត់ទាំងស្គាល់ខ្លឹមសារមនុស្សកម្ពុជាហ្នឹងផងទាំងបងខ្ញុំទាំងអីហ្នឹងភ្លើដូចគ្នាណាដល់ពេលហ្នឹងវាប្រជុំគ្នានៅផ្ទះអាមួយនោះឈ្មោះវាជួនប្រសិទ្ធអានឹងជាលួតជាទួតវាយួនវាជាកូនចៅរបស់តកូលវាំងជួនបើបងប្អូនមិនជឿទេទៅមើលឯកសារវត្តរូបវាទៅវាសារភាពថាវាយួនវាមានជួនមុំជួនជឿនជួនជុំជួនប្រសិទ្ធហ្នឹងពួកអានឹងកូនយួនទាំងអស់ម៉ែវាខ្មែរឈ្មោះប៊ុនច័ន្ទម៉ូលីត្រូវជាបងស្រីរបស់លោកប៊ុនច័ន្ទម៉ុលណាដល់ហើយអាជួនប្រសិទ្ធហ្នឹងវាធ្វើការនៅវាដូចជាអង្គជំនាញមីនហ្នឹងយ៉ាងណាខ្ញុំមិនដឹងថាអាជួនប្រសិទ្ធហ្នឹងវារៀនខាងអីដូចជាអង្គជំនាញដូចជាអង្គជំនាញអង្គជំនាញមីនហ្នឹងអង្គជំនាញមីនអញ្ចឹងណាហើយក្រោយមកវាទៅធ្វើការនៅអារ៉ាតែភ្លើងហ្នឹងវាមានផ្ទះជួលវាពួកសង្កសីហ្នឹងវាទៅប្រជុំគ្នានៅផ្ទះហ្នឹងប៉ុន្តែអាខ្មែរក្រហមនេះវាជួដល់អាខ្មែរក្រហមវាជួវាចង់បង្កើតអភិនិហាអពលពតហ្នឹងកាលវាទៅស្រុកចិនហ្នឹងវាមើលឯកសារមួយចំនួនវាដឹងរឿងមួយបកកុម្មុយនីសចិនកើតឆ្នាំ1927បកកុម្មុយនីសចិនកើតឆ្នាំ1927ហ្នឹងត្រូវកើតនៅសាងហៃទេពេលព្រោះការដែលគេបង្កើតបកកុម្មុយនីសចិនគេបង្កើតនៅរោងហ៊ីរោងលេងហ៊ីណា Chinese Opera អា Chinese Opera House ហ្នឹងវាជា cell វាជាស្នូលសម្ងាត់មួយរបស់ចលនាកុម្មុយនីសអន្តរជាតិចលនាកុម្មុយនីសអន្តរជាតិហ្នឹងវាយករោងហ៊ីហ្នឹងធ្វើជាស្នូលសម្ងាត់ហើយវាប្រជុំបង្កើតបកកុម្មុយនីសចិនតែដោយសារការបង្កើតបកកុម្មុយនីសចិនហ្នឹងមានថ្នាំងថ្នាក់មានបញ្ហារខេរខៈពីព្រោះនៅក្នុងជុំទី1នៃអង្គការបកកុម្មុយនីសចិនហ្នឹងវាជាខ្សែពួកត្រុតស្គីអ៊ីសមដែលវាតាក់ទងមកវាច្បោកច្បល់ការបង្កើតជួនមុំហ្នឹងអានោះសតពុយួនណាសតពុយួនទេអូខេសុកឡាយអានោះអញ្ចឹងដល់ពេលគេបង្កើតបកកុម្មុយនីសចិនហ្នឹងឆ្នាំ1927ហ្នឹងបង្កើតវាលក្ខិកៈខ្លាំងអមៅចកតុងនេះគេកែប្រវត្តិបកគេកែប្រវត្តិបកគេថាកើតនៅលើទូកអាកពតនេះវាឃើញមៅចកតុងកែប្រវត្តិបកថាកើតលើទូកហីឡូយណាបកកុម្មុយនីសចិនកើតនៅក្នុងទូកគេអុំទូកអញ្ចឹងទៅគេបង្កើតបកកុម្មុយនីសចិនអញ្ចឹងអាប៉ុលពតនេះវាហៅទូក
កើតមិនបានអាភ្លើនេះណាអាភ្លើនេះវាទូកើតមិនបានបើស្រុកខ្មែរមានទន្លេមក4ណាអាណាទៅបង្កើតបកកុំនេះកម្ពុជានៅលើទូកក្នុងទន្លេកើតមិនអញ្ចឹងណាអញ្ចឹងវារត់តនិចវាមួយឃើញកាលវាជួបប្រជុំគ្នានៅផ្ទះក្បែររាហ្នឹងណាក្បែរព្រែកអាយ៉ាស្មៃយានកម្ពុជាហ្នឹងណាវាក៏បង្កើតប្រវត្តិបកវានៅក្នុងទូតែភ្លើងអារឿងហ្នឹងខ្ញុំសិក្សាប្រវត្តិសាស្ត្រទៅគាត់តែឃើញមកខ្ញុំថាអញស្គាល់ហើយតាំងពីកាលើតទៅមុខអំបែងឯងនេះចេះកសាងការសម្ងាត់ក្នុងទូតែភ្លើងនៅស្រុកខ្មែរក្តៅចង់ងាប់ណាតើនរណាគេទៅអង្គុយក្នុងទូរត់ភ្លើងដែកដែលអត់មានបង្អួចណាទូដឹកគោដឹកកបីដឹកតំណែងហ្នឹងឲ្យអង្គុយប្រជុំបានកុំភ្លើពេកអពលពតវាអត់ដែលពិបាកវាអត់យល់ទេវាបង្កើតគំនិតថាវាបង្កើតរឿងអភិនិហាមួយថាបកគុំនេះកម្ពុជាហ្នឹងបានប្រជុំសម្ងាត់នៅក្នុងទូតែភ្លើងចយអើយជារឿងមួយដែលអត់អញ្ចឹងបានថាការសិក្សាប្រវត្តិសាស្ត្រមិនមែនគ្រាន់តែថាអប្រជាជនខ្មែរបានកើតព្រះនគរមួយព្រះនគរនោះចិនហៅថាហ្វូណនគឺជាព្រះរាជាណាចក្រដំបូងនៃសាយបដាខ្មែរក្រោយមកហ្វូណនបានត្រូវបាត់បង់ឈ្មោះទៅហើយនគរខ្មែរបានកើតមកទៀតហួរហៅថាចេនឡាគេមិនដែលរៀនប្រវត្តិសាស្ត្រតាមរបៀប recitation without head ទេគេមិនដែលរៀនប្រវត្តិសាស្ត្រដោយការសូត្រទេណាណាសម័យខ្ញុំណាគេឲ្យរៀនប្រវត្តិសាស្ត្រគេរៀនអញ្ចឹងបងប្អូនណាយើងឡើងទៅសូត្រទៅណាព្រះបាទជ័យវរ្ម័នគឺជាព្រះមហាក្សត្រដ៏ល្អព្រះតីរបស់ព្រះអង្គស្នេហាដល់ប្រជានុរាស្ត្ររបស់ព្រះអង្គការទុកសោករបស់ព្រះអង្គគឺជាការទុកសោករបស់ប្រជារាស្ត្រព្រះអង្គគឺជាការទុកសោករបស់ព្រះអង្គព្រះមហាក្សត្រគឺជាព្រះមហាក្សត្រដ៏ឧត្តមឧត្តមព្រះអង្គមានវីរភាពកសាងប្រាសាទនេះកសាងប្រាសាទនោះកសាងប្រាសាទនេះកសាងប្រាសាទនោះចប់គេអត់រៀននយោបាយសូត្រអញ្ចឹងទេសម័យមុនហ្នឹងគេសូត្រអញ្ចឹងចំនួនខ្ញុំគេឲ្យសូត្រអញ្ចឹងបបិសោតទៅគូក្បាលអត់ដើរទេបងប្អូន There is no analytical procedure in order to study history ណាហើយមិនបានជាសង្គមសក្តិភូមិគេឲ្យសោតអញ្ចឹងពីព្រោះគេអត់ចង់ឲ្យយើងគិតពីប្រវត្តិសាស្ត្រទេណាបើមកចាញ់ជាភាសាអង់គ្លេសក៏អញ្ចឹងដែរណា The early kingdom of Cambodia was called by the Chinese Funan អញ្ចឹងទៅគេនិយាយអញ្ចឹងតែគេអត់ឲ្យយើងគិតទេណាគេអត់ឲ្យយើងគិតទេដល់អញ្ចឹងពលពតហ្នឹងគេនឹកឃើញតែគេឆ្លាតឆ្នាំ1960ខែកញ្ញាថ្ងៃទី30ហ្នឹងគេកំណត់ថាបកកុំនេះកម្ពុជាគេកើតក្នុងទូតែភ្លើងអានេះនិយាយកុហកដូចលោកហ៊ុនសែនគាត់និយាយកុហកអញ្ចឹងគាត់ថាគាត់គឺជាសថាបនិករបស់ចលនាពីរធ្នូហើយគាត់ហ្នឹងបានរត់កាត់ព្រៃទៅប្រទេសវៀតណាមហើយមានមជ្ឈលនៅក្នុងដៃសម្រាប់ការពារខ្លួនពេលគេចាត់បានគាត់ត្រូវប្រើក្បាច់គុងហ្វូដើម្បីសម្លាប់ខ្លួនតែលោកហ៊ុនសែនគាត់ភ្លេចគិតថាអាការប្រឌិតរបស់គាត់ហ្នឹងវាគ្មានអាណាជឿទេ Who believe him មុខហ៊ុនសែនហ្នឹងចេះក្បាច់គុងហ្វូប្រើមជ្ឈលសម្លាប់ខ្លួនអីគាត់មើលកុនចិនច្រើនពេកដល់ពេលដល់ពេលគាត់ហៅពួកអង្គភាពឃោសនាមកបង្កើតកុនប្រហែលខែមុននេះគាត់ភ្លេចគិតថាគាត់នឹងជាកាមែនគាត់ភ្លេចគិតថាគាត់ជាខ្មែរគាត់ស្មានថាគាត់នឹងជាចិនកុងហ្វូណាអានឹងអញ្ចឹងណាបានជាគាត់តាក់តៃរឿងនឹងសំបីតែកណ្ដុលនៅក្នុងផ្ទះគាត់ក៏អត់ជឿដែរវាកវិក្បាលទៀត
សុំទោសសម្ដេចហ៊ុនសែនសុំទោសលោកតាហ៊ុនសែនខ្ញុំអត់ជឿទេពីព្រោះខ្ញុំមិនមែនមកអត់ក្បាលដោយអ្នកដើរតាមសំរាំងស៊ីទេខ្ញុំកណ្ដុលយ៉ាងហោចណាស់ក៏បានស៊ីប្រហុកស៊ីអីខ្លះដែរអត់ជឿទេសុំតែកណ្ដុលក្នុងផ្ទះហ៊ុនសែនក៏អត់ជឿដែរវាអត់ជឿវាអត់ជឿទេការសិក្សារបៀបនេះវាអត់ជឿទេអញ្ចឹងបានរបៀបការវិភាគរបស់ខ្ញុំខ្ញុំតែងតែបបួលកូនក្មួយឲ្យស្គាល់អ្វីដែលហៅថាតកកម្ម I introduce you the logic of thinking ខ្ញុំតែងតែបបួលឲ្យកូនក្មួយយល់ថាការគិតណាត្រូវមានតកកម្មជាឧបករណ៍នៃការគិតណាហើយមានឧបករណ៍ដតីដតីទៀតដើម្បីឲ្យយើងចេះគិតមិនចេះតែជឿតាមគេទេចយអើយយ៉ាប់ហ្មងជឿតាមគេអញ្ចឹងដល់ឆ្នាំ51 52 53 5មិនបានហ្នឹងគាត់ទៅសេរបាយការណ៍ទៅបកគុំនេះឥណ្ឌូចិនគាត់ថាឥឡូវនេះពួកកម្មាភិបាលខ្មែរអស់នេះគឺជាពួកខ្មែរខ្ជិលវាថាវាជាបញ្ញវន្តមកពីបរទេសវាអត់ត្រូវការលុតដំទេឥឡូវខ្ញុំឲ្យវាលុតដំកើតអាចគោវាយកត្រាងខែតធ្វើជីធ្វើអីដាំស្ពៃដេកអត់មុងពួកវាខឹងសម្បើមណាស់នឹងអង្គការវៀតណាមអញ្ចឹងទៅអនាគតសន្និដ្ឋានថាក្នុងរយៈ5ឆ្នាំទៅ10ឆ្នាំពួកខ្មែរអស់នេះនឹងបែកផ្លូវពីយើងហើយអង្គការបកផាំបានបាគាត់រៀបការឡើងទៅអង្គការបកគុំនេះគាត់អង្គការបកគុំនេះគាត់ថា Bravo this is what we want ក្នុងជីវិតនៃការសិក្សាសតិអារម្មណ៍របស់ប្រជាជននៅឥណ្ឌូចិនណាជនជាតិណាក៏ដោយមិនមែនជាសាច់ឈាមហ្វាណាមិនមែនជាសាច់ឈាមយួនវាអត់ដែលទុកចិត្តយួនទេពីព្រោះយួនជា hostile race អង្គការបកកុម្មុយនីសវៀតណាមអង្គការបកកុម្មុយនីសឥណ្ឌូចិនបានបញ្យលកម្មាភិបាលរបស់ខ្លួនថាយើងជាជនជាតិហ្វាជនជាតិហ្វានេះយើងកើតមកយើងកសាងប្រទេសយើងហៅថាតាហ្វាឬក៏ដៃវៀតហ្នឹងយើងគឺជាជនជាតិដែលមកប្លន់ដីគេដែលមកកេងប្រវាញ់ដីគេដែលមកច្បាមយកដីអ្នកស្រុកមុនដូច្នេះមកពូជជនជាតិឡាវក៏ដោយជនជាតិមាវក៏ដោយជនជាតិណាក៏ដោយជនជាតិរដែក៏ដោយជនជាតិស្អូចក៏ដោយជនជាតិភ្នំក៏ដោយជនជាតិខ្មែរក៏ដោយជនជាតិទាំងអស់នៅលើអបតិវិបឥណ្ឌូចិនវាអត់ចូលចិត្តយើងទេពីព្រោះយើងជាហ៊ឺណាហើយយើងបង្កើតនៅតាហ៊ឺលើដីរបស់វាអង្គការបកគុំនេះវៀតណាមគេធ្វើការវិភាគមហាជនអញ្ចឹងដូច្នេះជនជាតិទាំងអស់អត់ចូលចិត្តគេទេអញ្ចឹងការប្រើប្រាស់មនុស្សនៅក្នុងអបតិភឥណ្ឌូចិនបានគឺដាក់អន្តៈវាដែលភាសាចិនគេថាដាំវាណាដាំវាណាណៃជុងយីខុយចៅយេណៃជិញខុយជិញខុយទៅងកចោខុយដំចុងយីណៃខុយចៅយេតាម៉ាត់យេទៅឆាស្អាតយល់ទេជើងទៅឲ្យវាខឹងឲ្យតើវាខឹងហើយយើងឆ្លាតយើងចំណាញ់រាល់ដងបើវាមិនខឹងទេត្រូវធ្វើម៉េចឲ្យវាខឹងហើយនៅពេលដែលវារងគ្រោះយើងទៅជួយវាអញ្ចឹងហើយបានជាសម្ដីរបស់មិញម៉ាងសម្ដីរបស់អធិរាជមិញម៉ាងណាកូនយ៉ាឡុងណាកូនយ៉ាឡុងសេចក្តីរបស់មិញម៉ាងនិយាយថាម៉េចគាត់បានសរសេរនៅព្រះរាជសារមួយ
ទៅឲ្យមេតបធំរបស់គាត់ដែលជាស្ដេចត្រាញ់នៅយ៉ាដិនណា It's not Mandarin it's Cantonese ខ្ញុំរៀន Mandarin មិនចេះចេះ Cantonese វិញអធិរាជមិញម៉ាងបានសរសេរសារៈលិខិតមួយទៅកាន់មេតបធំដែលជាស្ដេចត្រាញ់នៅយ៉ាដិនក្រោយមកស្ដេចត្រាញ់នៅយ៉ាដិននឹងទទួលខុសត្រូវលើសមរភូមិកម្ពុជាហៅថាចិនកម្ពុជាណាស្ដេចមិញម៉ាងគាត់សរសេរសបុត្រមួយទៅកាន់មេតបនឹងមេតបនឹងឈ្មោះជើងមិញយ៉ាងខ្មែរយើងហៅត្រឿងមិញយ៉ាងណាគាត់សរសេរទៅលាត់អស់យ៉ាដិញណា The Supremo General ត្រឿងមិញយ៉ាងគាត់សរសេរណាណាគាត់សរសេរណាណាសំណាងសំណាងឡាងថាខ្ញុំបំពល់សង្គមអើយព្រះអង្គហើយព្រះអង្គហើយក្មួយហើយប្អូនហើយប្អូនហើយប្អូនប្អូនត្រូវពឹសវៀតណាមជោគជំពេកអញ្ចឹងប្អូនសុំកុំខឹងណាប្អូនណាអង្គុយស្ដាប់តទៀតខំប្រឹងនិយាយឡើងចង់ចុកទ្រូងតែប្អូនមកថាខ្ញុំបំពល់សង្គមលោកអើយលោកខ្ញុំបំពល់សង្គមអញ្ចឹងបានថាពិតហើយនៅក្នុងមន្ទីរពេទ្យនេះសត្វតែមនុស្សឈឺណាឲ្យឆ្នាំក៏មិនផឹកដែរសុកចិត្តផឹកឆ្នាំតាគង់ណាបបួលឆ្លាតមិនព្រមទេអាហ្នឹងអញ្ចឹងកុំខឹងឥឡូវទៅអង្គុយស្ដាប់តទៀតបើសិនជាមិនយល់តោះទេណាអធិរាជមិញម៉ាងគាត់សរសេរសម្បត្តិសារៈលិខិតមួយទៅកាន់លួតអស់យ៉ាដិញ The Supremo General ជើងមិញយ៉ាងឧត្តមសេនីយ៍ជើងមិញយ៉ាងគាត់ថាលោកម្ចាស់ជាទីរាប់អាននិងជាទីមេត្រីអើយសះយឿចូលកំខឹងកុំអអន់សពន់ចិត្តកុំអន្ទះអន្ទែងលើអ្វីដែលសាសខ្មែរវាធ្វើចូលលោកម្ចាស់យល់ថាពួកវាជាកូនយើងពេលយើងនេះសាសតាវៀតនេះជាឪពុកចំណែកសាសសយាមកុកជាម្ដាយខ្មែរវាជាកូនយើងពេលវាខឹងនឹងឪពុកវារត់ទៅម្ដាយពេលវាខឹងនឹងម្ដាយវានឹងរត់មកឪពុកដូច្នេះលោកម្ចាស់អើយស្ដេចមិញម៉ាងគាត់និយាយទៅកាន់ជើងមិញយ៉ាងស៊ុប្រីម៉ូ General គាត់ថាលោកម្ចាស់អើយត្រូវបង្រៀនឲ្យចេះស្លៀកពាក់ត្រូវបង្រៀនខ្មែរឲ្យចេះធ្វើជង្រុកត្រូវបង្រៀនខ្មែរឲ្យចេះចិញ្ចឹមមាន់ទាត្រូវបង្រៀនខ្មែរឲ្យចេះប្រមូលអុសទុកដុតពីព្រោះសាសនេះរស់នៅក្នុងទីវាលមួយដ៏សំសួនមានអំណោយផលធម្មជាតិខ្លាំងណាស់លោកម្ចាស់បានជាសាសខ្មែរនេះគ្មានជង្រុកមិនដាំដំណាំឲ្យបន្សល់ទុកនិងមិនចិញ្ចឹមមាន់ទាទេពីព្រោះសាសខ្មែរងើបពីដេកឡើងស្អីក៏មានជុំវិញខ្លួនទាំងអស់បន្លែមិនបាច់ដាំមាន់ទាមិនបាច់ចិញ្ចឹមតែចាប់ទៅបាញ់បានត្រីនៅក្នុងទឹកក៏មាន
ជំរកដើមឈើក៏ច្រើនសះនេះរស់នៅក្នុងតំបន់ត្រូពិចអត់ទទួលខ្យល់សមុទ្រដូចយើងសះយឿនណានទេដូច្នេះសះនេះអត់ចេះធ្វើរបស់អស់នឹងទេលោកម្ចាស់អើយចូលលោកម្ចាស់បង្រៀនគេផងទៅនេះគឺជាលិខិតព្រះរាជសារលិខិតរបស់អធិរាជមិញម៉ាងដែលជាកូនឡាយ៉ុងយ៉ាឡុងផ្ញើទៅកាន់ឧត្តមសេនីយ៍សុប្រីម៉ូ General ជើងមិញយ៉ាងតើការនិយាយរបស់ James Sock នេះបថោកខ្មែរឬណាតើការនិយាយរឿងរ៉ាវនេះសម្រាប់បន្ថោកខ្មែរឬនេះគឺ James Sock ឈ្មោះគាត់សុកសុគន្ធគាត់ជាខ្មែរណាតើការនិយាយរឿងនេះមកសម្រាប់បន្ថោកខ្មែរឬបើយើងមិនស្គាល់មនុស្សជុំវិញខ្លួនយើងគេឲ្យតម្លៃយើងយ៉ាងម៉េចទេណាធ្វើម៉េចយើងនឹកឃើញកសាងតម្លៃយើងអាមេរិកមើងងាយខ្ញុំរាល់ថ្ងៃប៉ុន្តែរាល់ថ្ងៃដែលអាមេរិកមើងងាយខ្ញុំវាធ្វើឲ្យខ្ញុំនឹងកសាងតម្លៃឲ្យតែច្រើនអ្វីដែលយួនសៀមនឹងសះចិត្តខាងគេមើងងាយយើងណាបងប្អូនអើយចូលយកការមាក់ងាយមើលថោកនេះឲ្យទៅជាធម្មពលនៃការតស៊ូកសាងតម្លៃយើង Take the condemnation, the belittling, the looking down on us. Gather them and then creating them, converting them to become the energy of our construction.Build our self-esteem. Respect ourselves while you know that some people disrespecting you. យកការមាក់ងាយរបស់គេឲ្យទៅជាធម្មពលក្នុងដួងចិត្តយើងកសាងតម្លៃយើងនៅពេលដែលយើងដឹងថាគេមើលងាយយើងវាមិនមែនខ្ញុំ James Sock នឹងនិយាយដើម្បីមើលងាយជាតិត្រកូលខ្ញុំទេជាតិត្រកូលខ្ញុំនិយាយឲ្យដឹងផ្លូវមានបន្លាបើមិនប្រាប់ថាមានបន្លាដើរទៅជន់តែបន្លានឹងរហូតហើយមនុស្សយើងបើមិនឆ្លោះកញ្ចក់ទេមិនដឹងថាយើងត្រូវសឹកសក់មិនចឹងបងប្អូនចឹងបងប្អូនជនរួមជាតិអើយកូនក្មួយជាទីគោរពជាទីស្រឡាញ់កុំចិត្តខ្លីចិត្តចង់ច្រមុះយកកិច្ចការប្រវត្តិសាស្ត្រនេះទៅធ្វើជាកំហឹងទៅវិញឲ្យធ្វើជាការតស៊ូកសាងខ្លួនណាទេណាអញ្ចឹងវិលមកអង្គការជាណានា51 52 53 54 55យួនវាកាត់ណាយួនវាកាត់កន្លោះយើងចោលវាឲ្យយើងទៅធ្វើប៉ុលពតគាត់អត់ចេះមនោគមវិជ្ជាច្បាស់លាស់គ្នាគាត់រៀនក្រហមស្ទើអត់ដែលចោះជាប់មហាជនពង្អើយកន្តើយលើកិច្ចការលំបាករៀបចំបដិវត្តមួយដែលយកតាម vision បរាំងហើយអត់ដឹងថាហូជីមិញហ្នឹងគាត់ជាស្ថាបនិកនៃបកកុម្មុយនីសបរាំងទៀតអញ
ប្រៀបបាននឹងកូនក្មួយសប្តាហ៍ថ្ងៃមិនមែនទាំងអស់ទេណាខ្ញុំចង់និយាយថាសប្តាហ៍ថ្ងៃហ្នឹងសប្តាហ៍ថ្ងៃកាលណាយើងកោសដងយើងកោសដងណាបើសិនជាយើងរកស៊ីលក់នំអាកោហើយយើងអត់មានលុយទេយើងចាប់ដើមរកស៊ីចំហុយអាកោលក់ដោយសារបច្ចេកវិទ្យានិងទំនើបកម្មសប្តាហ៍ថ្ងៃយើងងើបមកយើងចង់លក់នំអាកោយើងសឹងតែមានសេចក្តីប្រាថ្នាមួយថាឲ្យតែមានលុយបន្តិចទិញម៉ាស៊ីនមួយដាក់ម៉ូទ័រដើម្បីដាក់អាប្រដាប់កោសដងណាពូលគឺត្រូវកោសដងដោយប្រើម៉ូទ័រពីព្រោះយើងមានជំនឿមួយថាដាក់ម៉ូទ័រទៅកោសដងលឿនគិតនឹងខុសអានឹងគេហៅ materialism materialism នេះគឺជាវប្បធម៌ទីផ្សារសប្តាហ៍ថ្ងៃគេឲ្យយើងជាជនជាតិក្រីក្រជាជនជាតិតបយ៉ាងហ្នឹងងើបឡើងមកគឺចង់ប្រើម៉ាស៊ីនតែម្ដងអ្វីដែលខ្ញុំនៅស្រុក modern ណាខ្ញុំនៅស្រុក I am living in a super modern country ខ្ញុំហូរនៅស្រុកនេះជិត40ឆ្នាំក្នុងស្រុកដ៏ទំនើបបំផុតខួរក្បាលខ្ញុំទំនើបបំផុតប៉ុន្តែបើសិនជាខ្ញុំប្រមូលលោកអ្នកឲ្យចំហុយអាកោលក់នៅស្រុកខ្មែរដំបូងគឺត្រូវកោសដងដោយដៃហើយនឹងឈានទៅរកការប្រើប្រដាប់រវៃកោសដងរហូតដល់លក់អាកោនឹងបានលុយបានកាក់ច្រើនមែនទែនទៅពង្រីកមុខរបរអាកោនឹងឲ្យដាក់ម៉ូទ័រកោសដងយល់ទេបងប្អូនស្រែអត់ទឹកខ្មែរយើងទៅសួរអ្នកស្រែទៅទោះបីក្រីក្រប៉ុណ្ណាក៏ដោយហាមាត់ឡើងគឺចង់បានណាគឺចង់បានម៉ាស៊ីនយកមកបូមទឹកដាក់ស្រែដែលអត់មានមូលដ្ឋានគិតអំពីតម្លៃសាំងហើយនឹងតម្លៃគ្រឿងបន្លាស់ម៉ាស៊ីនខូចទេបើអញ្ចឹងទៅដោយសារចង់យកទឹកដាក់ស្រែត្រូវតែជួលគេបូមហើយតម្កាត់តម្លៃដល់ពេលច្រូតស្រូវឲ្យផលទៅគេយ៉ាងសន្ធឹកសន្ធាប់គេចំណាញ់ឯកសិករយូរយូរទៅបោះបង់ការធ្វើកសិកម្មដោយសារវាមិនគ្រប់ដើមទុនក៏បញ្ជូនកូនចៅឲ្យដើរស៊ីឈ្នួលគេឬក៏ខ្លួនឯងទៅធ្វើកម្មករនៅស្រុកថៃយល់ទេបងប្អូនអង្គការបកកុំនេះយួនវាគិតអញ្ចឹងណាវាគិតឲ្យខ្មែរយើងនឹងស៊ីជោអូយអញទៅរៀនស្រុកប្រាំងប៉ុលពតផងណាអូយអញធ្លាប់ទៅនៅស្រុកប្រាំងផងអញអៀងសេរីផងអូអញតូចកំដឿនផងអញហ៊ូយន់ផងអញហ៊ូនឹមផងអញខៀវសំផនផងអញនួនជាផងធ្លាប់រៀននៅធម្មសាស្ត្រផងដូច្នេះហើយអ្នកនយោបាយក្រហមដែលយួនវារៀបចំមកអត់ដែលស្គាល់អត់ដែលស្គាល់ពីការលំបាករបស់ប្រទេសជាតិទេឥឡូវឈប់ទៅនឹងសិនឈប់ទៅនឹងណាឈប់ទៅនឹងសិនខ្ញុំនិយាយ very diverse I am sorry. My talk show is very diverse. របៀប talk show ខ្ញុំផ្អៀងទៅជ្រុងផ្សេងផ្សេង multiple dimensions. ជួនកាលបងប្អូនថាអានេះនិយាយលប់ទៅដល់និយាយចេះដល់និយាយចុះមិនមែនទេគឺជាកតិបកសលនៃការនិយាយផ្នែកទំនើបយើងមិននិយាយត្រង់តាមបែបរឿងនិទានទេយើងឲ្យបងប្អូនយើងចំណាប់អារម្មណ៍ពីជ្រុងជ្រោយនៃបញ្ហាប៉ុលពតណាពួកអៀងសេរីពួកប៉ុលពតពួកតូចខំដឿនពួកខៀនសំផនពួកអីពួកហ៊ូយន់ហ៊ូនឹមអីត្រូវស្អប់យួនទាំងអស់ដោយសារអីដោយសារយួនវាធ្វើបាបគិតថាយួនធ្វើបាបឲ្យកើតអាចឆ្កែពួកវាទៅរៀនស្រុកប្រាំងវាត្រឡប់វិញវាទៅធ្វើបញ្ញវន្តតែតាមការពិតយួនវាដាក់អន្ទាក់កត់ទេវាធ្វើឲ្យមានការឈឺចាប់ណាឥឡូវត្រឡប់មកវិញ
ត្រឡប់មកឈប់សិនណាឈប់និយាយរឿងខ្មែរក្រហមសិនណាមកនិយាយរឿងអាយដាមសំរងស៊ីអាយដាមសំរងស៊ីមកកលាស់អាយុរបស់គាត់ក៏អត់ដែរនៅស្រុកខ្មែរទេឆ្នាំចុងទសវត្សឆ្នាំទី50គេចោទឪពុកគាត់ថាក្បត់ជាតិគាត់ទៅនៅសៃហ្គនគាត់ទៅនៅស្រុកយួនបន្ទាប់ពីទៅស្រុកយួនគាត់ទៅនៅស្រុកប្រាំងក្នុងយុវវ័យរបស់គាត់នៅបរទេសដល់ពេលគាត់អាយុជិតដល់30គាត់វិលមកប្រទេសកម្ពុជាវិញគាត់ធ្វើជាអ្នកនយោបាយជាន់ខ្ពស់ណាគាត់ជាសមាជិកគាត់ជាសមាជិករបស់អង្គការនយោបាយហ្វុនសិនប៉ិចជាន់ខ្ពស់ហើយគាត់ទទួលតំណែងការងារនៅក្នុងប្រទេសកម្ពុជាជារដ្ឋមន្ត្រីគាត់មានសញ្ញាបត្រពីបរទេសគាត់មានប័ណ្ណពិសោធន៍ការងារពីបរទេសមួយចំនួនតែគាត់អត់ស្គាល់ខ្មែរទេណាគាត់អត់ស្គាល់ខ្មែរទេណាបងប្អូនគាត់អត់ស្គាល់ប្រីប្រឹក្សាតាវរគិរីបបតាអីជីវិតរបស់ប្រជាជនខ្មែរគាត់អត់ស្គាល់ទេហើយគាត់ក៏មិនដែលមានឱកាសនឹងទៅសិក្សាមហាជនដែរ He never had time to study the mass He never understand the backbone issues of the Cambodian rural and provincial He never understand the poverty of Cambodia He never understand the low livelihood of the Cambodian people He neverunderstand he never study he never had a chance to study គាត់អត់មានការយល់ដឹងអំពីបរិស្ថានសង្គមខ្មែរជាទ្រង់ទ្រាយទាំងមូលជាសមុខឋានទាំងមូលគាត់អត់ស្គាល់គាត់អត់ដែលណែបណិតជាមួយប្រជាជនគាត់អត់ដែលចោះជាប់មួយប្រជាជនគាត់អត់ដែលសិក្សាជាមួយប្រជាជនគាត់អត់ស្គាល់ពីគំនិតនៃចិត្តគំនិតរបស់ប្រជាជនគាត់អត់ស្គាល់នៃការលំបាករបស់ប្រជាជនទេអាដាមសំរងស៊ីលោកអត់ស្គាល់ទេណាប៉ុន្តែលោកមានជំនឿមួយពីព្រោះលោករៀននៅស្រុកប្រាំងប្រាំងវាបដៅវាថាយើងអត់មានត្រូវការទៅស្គាល់អាពួកហ្នឹងទេយើងត្រូវប្រើអ្វីដែលគេហៅថា macro management យើងគឺជាបញ្ញវន្តយើងមានការចេះដឹងយើងមានដុកទ័ររាយើងមានលីសង់ស្យេយើងមានអូឌីប្លូមកិច្ចការរបស់យើងមិនមែនទៅស្គាល់ពួកអាស្រ័យអស់ហ្នឹងទេកិច្ចការរបស់យើងគឺ macro management we are a policyformulator we write policy we project administrative policy in order យើងនឹងទៅធួតក្បាលពួកហ្នឹងយើងអត់មានត្រូវការស្គាល់ពួកហ្នឹងទេយើងមិនបាច់ស្គាល់ទេយើងជា macro manager យើងជាមនុស្សដែលមានបញ្ញាញាណជាបញ្ញវន្តរបស់ហ្នឹងអ្នកប្រាជ្ញគេសិក្សាអស់ហើយខ្ញុំសូមប្រាប់ប៉ុណ្ណេះអ្នកប្រាជ្ញគេសិក្សាអស់ហើយប៉ុន្តែអាភ្លឺស្រែខ្មែរអត់មានអាងាប់ណាទៅសិក្សាមានអាណាទៅសិក្សាភ្លឺស្រែខ្មែរមានអាណាទៅសិក្សាចានប្រហុកខ្មែរមានអាណាសិក្សាកលោប្រហុកខ្មែរប្រគន់ខ្មែរយល់ទេបងប្អូនដល់អញ្ចឹងទៅដោយសារការយល់ឃើញរបស់ឯកឧត្តមសំរងស៊ីលោកយល់ឃើញថាលោកជាបញ្ញវន្តលោកចេះចាត់ចែងជាម៉ាក្រូហើយណាពាក្យថាចាត់ចែងម៉ាក្រូនេះខ្ញុំប្រើជាភាសាខ្មែរគេហៅអភិចាត់ចែងចាត់ចែងកំពូលពីលើហើយដូច្នេះហើយលោកនឹងប្រើបញ្ញាញាណរបស់លោកជាបញ្ញវន្តដើម្បីចាត់ចែងកិច្ចការខ្មែរដែលលោកយល់ឃើញថានឹងដោះស្រាយបានអើលោករ៉ាន់កួយអីកាលធ្វើមីនីហ្វីណង់អីចេះបានហ្នឹងប៉ុន្តែដល់ពេលលោកចាត់ចែងបញ្ហាម៉ៃក្រូរបស់ខ្មែរលោកចាត់ចែងអត់ទៅរួចទេណាហើយអ្នកខ្លះថាអាយដាមសំរងស៊ីពុំដែលមានឱកាសចាត់ចែង
ឲ្យមានឱកាសចាត់ចែងក៏ចាត់ចែងមិនរួចដែរហើយមានអ្នកសួរខ្ញុំទៀតថាលោកចេនសុកឯងស្អីបានជាហ៊ាននិយាយមើងម៉ាត់ដល់ប៉ុណ្ណឹងនេះខ្ញុំជា micro manager I begin my career as a micro manager to become a macro manager ខ្ញុំរៀនតាំងពីធ្វើជាអ្នកចាត់ចែងតាមក្រុមរហូតដល់ឡើងទៅជានាយកខ្ញុំស្គាល់មុខសំឡតាំងពីគ្រឿងរបស់វាហើយដល់ពេលខ្ញុំមករៀន macro management ទើបខ្ញុំយល់ថាអា macro management ហ្នឹងហើយខ្ញុំបើកវងកញ្ចក់មួយទៀតចង់ជំរាបអាទិត្យមុននេះកន្លងទៅនេះថ្ងៃសៅរ៍អាទិត្យកន្លងទៅនេះពីថ្ងៃសុក្រក្រុមហ៊ុនឆ្នោតនៃរដ្ឋខ្ញុំគេមកដូរម៉ាស៊ីនទាំងអស់ខ្ញុំមកស៊ីលក់ឆ្នោតគេមកដូរម៉ាស៊ីនឆ្នោតទាំងអស់ហើយពេលដែលគេមកដូរហ្នឹងចៃដន្យអីគេអត់បានហៅខ្ញុំទៅ training នេះប៉ុន្តែអាម៉ាស៊ីនឆ្នោតហ្នឹងវាអត់មានជា rocket science ទេខ្ញុំកាន់តែកលេកក៏ខ្ញុំចេះប្រើដែរពេលព្រោះខ្ញុំជាវិស្វករខាងម៉ាស៊ីនដែរខាង computer អញ្ចឹងអារបស់អស់ហ្នឹងក៏ខ្ញុំកាន់តែកលេកទៅក៏ប្រើបានដែរតែនៅក្នុង formation state គេ require ខ្ញុំទៅ training បើខ្ញុំមិន training ទេវាអត់គ្រប់បុគ្គលិកលក្ខណៈសម្រាប់ធ្វើកិច្ចការហ្នឹងទេពេលគេយកម៉ាស៊ីនមកឲ្យខ្ញុំណាគេ designate ម៉ាស៊ីនខ្ញុំមានម៉ាស៊ីនច្រើនជាងមួយគេឲ្យខ្ញុំតែមួយពីព្រោះអា macro manager ខាងលើវាយល់ឃើញនៅចំនួនឆ្នោតដែលខ្ញុំលក់ហ្នឹងសំតែប្រើម៉ាស៊ីនមួយលើកទូរស័ព្ទទៅប្រាប់ representative គេថាម៉េចក៏អនសិនមួយអញ្ចឹងមិនថាមិនដឹងយ៉ាងម៉េចទេតែគេអនសិនមួយពីព្រោះគេ study តាមទិន្នន័យគេសិក្សាមកគេអនសិនតែមួយ24ម៉ោងក្រោយមកអង្គ senior រត់សពដីយកម៉ាស៊ីន2ថែមមកខ្ញុំទៀតគម្រប់ទាំងអស់ជា3មិនបានឲ្យពីព្រោះ calculation ណាការធ្វើគណនាផ្នែកទិន្នន័យលក់ដូររបស់ខ្ញុំវាគិតខុសអានឹងសិតតែសញ្ញាបត្រធំធំណាបងប្អូនសិតតែ doctora សិតតែមហាបរិញ្ញាបត្រហើយវាគិតខុសនឹងខ្ញុំមិនទាន់ complain ផងខ្ញុំមិនទាន់ file complain ផងវាដឹងខុសទាន់វារត់ប្រផាត់ចាស់ប្រភីងបញ្ជូនវិស្វករថ្ងៃសៅរ៍អាទិត្យមកតម្លើងម៉ាស៊ីនឲ្យខ្ញុំខ្ញុំពិនិត្យមើលទិន្នន័យខ្ញុំលក់ក្រន់តែពីថ្ងៃសុក្រហើយនឹងថ្ងៃសៅរ៍ហើយនៅថ្ងៃអាទិត្យ3ថ្ងៃទិន្នន័យខ្ញុំខុសគ្នា 60% ថ្ងៃសុក្រខ្ញុំលក់បានតិចអាចំនួនលក់ដូររបស់ខ្ញុំធ្លាក់ក្រឹបដោយសារពួកអបកាច់នៅថ្នាក់លើនឹងវាតម្លើងម៉ាស៊ីនខុសឃើញខាតខ្ញុំប៉ុណ្ណាទេណាមកដល់ថ្ងៃអាទិត្យការលក់របស់ខ្ញុំឡើងបំផុតដោយសារម៉ាស៊ីនវាលឿនផងដោយសារម៉ាស៊ីនថ្មីផងប៉ុន្តែពីថ្ងៃសុក្រមកថ្ងៃសៅរ៍ខ្ញុំខាតឡុងចុងខ្ញុំខាតឡុងចុងហើយដឹងខាតនឹងខាតយ៉ាងម៉េចអាខ្ញុំក៏ខាតអារត់របស់ខ្ញុំក៏ខាតណាដឹងហើយវាយកតាមទិន្នន័យ sale ប៉ុន្តែវាអត់យល់រឿងយើងមកអំពីវាជា macro manager នោះពេលខ្ញុំខាតរត់របស់ខ្ញុំក៏ខាតពីពួកខ្ញុំអ្នកប្រមូលលុយអារត់រត់ក៏ខាតអញ្ចឹងបើខ្ញុំខាតរត់ខាតអ្នកលេមេឆ្នោតដតៃៗទៀតខាតទាំងអស់គ្រាន់តែ2 3ថ្ងៃហ្នឹងយ៉ាងតិចណាស់100លានយើងគិតមើលមើលអានឹងហើយគេហៅថាខួរក្បាលដែលបញ្ញវន្តថ្នាក់ខ្ពស់គេគិតជាងការគិតអត់យល់ទេវាទាល់តែអាបញ្ញវន្តថ្នាក់ខ្ពស់ហ្នឹងមកនិយាយជាមួយអាបញ្ញវន្តថ្នាក់ទាប
អាកើបអាចឆ្កែនេះនិយាយជាមួយគ្នា reconcile the experience brainstorm ឲ្យគិតគូរមកវិចិញវិលទៅលោករាំងស៊ីវិញក៏អត់យល់រឿងខ្មែរដល់ក៏អត់យល់រឿងខ្មែរនឹងគាត់ធ្វើម៉េចក៏មិនស្ញាហ៊ុនសែនដែរអ្នកខ្លះទៀតខ្សាប់ថាំងបើបោះឆ្នោតទៅឈ្នះហ៊ុនសែនហ៊ុនសែនយកស្លឹកឆ្នោតប៉ុន្តែបោះឆ្នោតទៅឈ្នះហ៊ុនសែនហ៊ុនសែនកេងស្លឹកឆ្នោតវាប៉ិតដែរខ្ញុំជឿអញ្ចឹងខ្ញុំអត់ចំទាស់ទេប៉ុន្តែហេតុដែលមិនឈ្នះហ៊ុនសែនពេលព្រោះសំរាំងស៊ីអត់ហ៊ានដេកព្រៃតែប៉ុណ្្នឹងសំរាំងស៊ីហ៊ានត្រឹមតែធ្វើ manager macro manager តែសំរាំងស៊ីអត់ហ៊ាន leadស្មៅជើងក្រាស់អត់ហ៊ានដឹកនាំស្មៅជើងក្រាស់តមួយហ៊ុនសែនបើសំរាំងស៊ីហ៊ានដឹកនាំស្មៅជើងក្រាស់តមួយហ៊ុនសែនហ៊ុនសែនប៉ើងបាត់ហើយពីព្រោះប្រជាប្រិយភាពរបស់សំរាំងស៊ីខ្លាំងតែដោយសារសំរាំងស៊ីបាច់ត្រុលមែនត្រុលទេបងប្អូនដកលោចេញដាក់យកវិញបាច់ត្រុយបាច់ត្រុយប្រជាជនយើងលោកស្រឡាញ់សំរាំងស៊ីអញ្ចឹងប៉ុន្តែដល់ពេលបាច់ត្រុយបាច់ត្រុយត្រុយញយដងคล้ายទៅជាឧបករណ៍ឃោសនារបស់លោកហ៊ុនសែនវិញលោកហ៊ុនសែនណាបងប្អូនចង់បានអាម៉ាស៊ីននោះហ៎អាម៉ាស៊ីននឹងវារត់រហូតរត់អត់ឈប់ទេណាអញ្ចឹងហើយបានជាសត្វទុនសាយបងប្អូនចំណាំមើលណាសត្វទុនសាយបានត្រឹមតែចែកអណ្ដើកឲ្យឆ្កែទេមានចាំទេនៅក្នុងប្រជុំរឿងព្រេងខ្មែរសត្វតុនសាយវាឆ្លាតមែនតែវាបានត្រឹមតែចែកអណ្ដើកឲ្យឆ្កែទេស្ដាប់តោះនេះចំណុចហ្នឹងណាតោះនេះបងប្អូនហ្នឹងហើយជាចំណុចដែលបងប្អូនគួរយល់អំពីរឿងអញ្ចឹងត្រឡប់ទៅបកកុំនេះកម្ពុជាវិញយួនវារៀបសេណារីយ៉ូឲ្យស្រេចព្រោះវាដឹងពួកនឹងអត់ចូលចិត្តយួនអញ្ចឹងហើយបានជាឆ្នាំ75ចាប់ពី73មករហូតដល់ឆ្នាំ1979ខ្មែរងាប់អស់រាប់លាននាក់ហើយទីបំផុតទៅយើងបន្ទោសយួនមិនខ្មិចក៏យួនវារួចខ្លួនដែរពីព្រោះអ្នកដែលយកយើងទៅវាយចោលគឺខ្មែរវិលពិឃាតមីតមួយដ៏សែនធំដែលបង្កើតឡើងដោយពួកខ្មែរក្រហមអត់បន្ទោសយួនបានបរទេសគេអត់ជឿឃើញហ្នឹងអញ្ចឹងទេណាអញ្ចឹងលោកអ្នកជាទីរាប់អានអ្វីដែលខ្ញុំនិយាយនេះគឺនិយាយអំពីរដ្ឋាភិបាលលោកហ៊ុនសែនហ្នឹងបានកែឈ្មោះថ្ងៃចងកំហឹងមកជាទិវាជាតិនៃការចងចាំហើយថ្ងៃទី20ខែឧសភាហ្នឹងនឹងហៅថាទិវាជាតិនៃការចងចាំហើយឈប់ហៅថាណាឈប់ហៅថាថ្ងៃចងកំហឹងដោយសារអីដោយសារលោកហ៊ុនសែនគាត់ដឹងថាប្រជាជនខ្មែរចាប់ផ្ដើមចងកំហឹងនឹងគាត់អញ្ចឹងគាត់ញញើតដែរប៉ុន្តែគាត់អត់ហ៊ានលុបថ្ងៃនឹងចោលទេពីព្រោះកាលណាគាត់លុបចោលគាត់ដឹងថាវៀតណាមនឹងស្រួលគាត់បន្តមកទៀតលោកអ្នកឃើញហើយថាស្ដូបមិត្តភាពកម្ពុជាវៀតណាមសាងសង់អត់ឈប់សម្ពោធអត់សុបអត់ឈប់ដោយសារអីដោយសារតែវៀតណាមចង់បង្ហាញជានិមិត្តកម្មឲ្យកូនចៅវៀតណាមឲ្យកូនចៅយួននៅកម្ពុជាដែលមានសមាគមជាង40
ហើយនឹងសមាគមសម្ងាត់រាប់រយសមាគមនៅតាមភូមិមួយមួយបានរស់ដឹងសក្តីមកធំមកឃើញនិមិត្តរូបនៃស្ដូបអនុសាវរីយ៍យួនវៀតណាមហ្នឹងយួនកម្ពុជាហ្នឹងយួនខ្មែរហ្នឹងណាដើម្បីឲ្យកូនចៅយួនដែលមានអាយុ40និង50សប្តាហ៍នេះរឹងប៉ឹងស្មារតីហើយចូលជំនួសអង្គភាពខ្មែរទាំងឡាយដែលជាអាយ៉ងរបស់យួនហ្នឹងនៅពេលដែលខ្មែរហ្នឹងចាប់ផ្ដើមភ្ញាក់ខ្លួនតិចសក្តីសន្និដ្ឋានរបស់ខ្ញុំនៅតែដដែលបើលោកហ៊ុនសែនមិនព្រមកែប្រែទម្រង់នយោបាយដោយមើងម៉ាត់ជាមួយខ្មែរគ្នាយើងទេក្រោយបញ្ចប់ព្រំដែនទឹកប្រទេសកម្ពុជាវៀតណាមយួននឹងរំលំហ៊ុនសែនដោយប្រើអង្គភាពមួយបន្លំធ្វើជាអ្នកស្នេហាជាតិរំលំលោកហ៊ុនសែនហើយលោកហ៊ុនសែននឹងគ្មានវាសនាបន្តអំណាចរបស់គាត់ទៅកាន់កូនប្រុសគាត់ទេណានេះគឺជាកំភៃ UN ឆ្លប់អើយ UN ក៏ពុកអលួយតែ UN វាពុកអលួយទៅភ័យអីបើវាមានលុយចាយយើងភ័យថារឿងយើងពុកអលួយវាអត់លុយចាយនេះគេយកអស់នេះដូច្នេះឲ្យគេឲ្យគិតឆ្ងាយតែគេតែកុំឲ្យគិតរាយមាយពេកណាទៅភ័យអីរឿង UN ហ្នឹង UN វាមានងាប់ឯណា UN វាជាស្ថាប័នណាអញ្ចឹងយើងគិតរឿងនេះនេះណែឡាគេធ្វើខុងទាំងដាប់ហ្នឹងកូនយួនកូនខ្មែរនេះយើងគិតឲ្យមែនតែនបាទអាហ្នឹងអញ្ចឹងលោកអ្នកខ្ញុំបាទឈានដល់បញ្ចប់ចាំឃ្លីបក្រោយចាំខ្ញុំបាទនិយាយតទៀតអំពីអង្គការជាណានាអង្គការគឺជាអ្វីខ្ញុំនិយាយមកដល់ឆ្នាំទសវត្សឆ្នាំទី50ហើយណាហើយក៏ខ្ញុំមុននឹងបញ្ចប់ខ្ញុំសូមជំរាបថាយើងសប្ងាយនេះកំពុងតែទទួលពឹសដែលដាក់យើងខ្លាំងជាងគេគឺពឹសយួនដូច្នេះហើយយើងត្រូវតែរកវិធីទេរ៉ាពីហើយនឹងថ្នាំដើម្បីព្យាបាលជំងឺយើងបើមិនចឹងនេះខ្មែរយើងឆ្លោះគ្នារហូតដល់ងាប់យើងឆ្លោះគ្នារហូតដល់ងាប់ណាយើងចងពៀរវិរៈគ្នាយើងឆ្លោះគ្នាយើងកាប់ចាក់គ្នាយើងទាស់គ្នារហូតដល់ថ្ងៃងាប់ពីព្រោះយើងសប្ងាយនេះកំពុងតែឆ្លងពឹសខ្លាំងណាស់ណាអញ្ចឹងបងប្អូនខ្ញុំបាទក៏សូមជម្រាបលាបងប្អូនហើយសូមឧទ្ទិសដល់ទេវតារក្សាប្រទេសជាតិសូមឲ្យថែរក្សាបងប្អូនសូមឲ្យបងប្អូនបានសេចក្តីសុខដីចម្រើនហើយសូមធ្វើការអធិដ្ឋានចំពោះព្រះជាម្ចាស់ចំពោះបងប្អូននៅក្នុងសាសនាដតីដតីសូមឲ្យព្រះជាម្ចាស់ជួយប្រទានពរនិងផ្ដល់នូវសេចក្តីស្រឡាញ់ដល់គ្រប់គ្នាខ្ញុំបាទក៏នឹងចេញទៅធ្វើការងារខ្ញុំបាទតទៅទៀតហើយការងារខ្ញុំបាទអត់ស្រួលទេនៅក្នុងវគ្គក្រោយខ្ញុំបាទនឹងបន្តអំពីរឿងអង្គការជាណានាពីព្រោះរឿងនេះអូនិយាយ1000នយោបបងប្អូនហើយបងប្អូនឃើញខ្ញុំអត់មានចាំបាច់កាន់กระดาษអីទេពីព្រោះរឿងអស់ហ្នឹងខ្ញុំប្រៀបបាននឹងជាភិក្ខុមួយអង្គដែលឧបសម្បទានៅក្នុងការសិក្សាហ្នឹងណាភិក្ខុកាលណាលោកឧបសម្បទាឲ្យលោកសោតចម្រើនព្រះបរិត្តឬបតិមោកលោកសោតបានចំណែកខ្ញុំនេះជេមសុកគឺជាអ្នកសិក្សាវត្តសាសខាងផ្នែកក្រហមនឹងសិក្សារហូតដល់ឧបសម្បទាជាវិខអញ្ចឹងខ្ញុំបាទមិនបាច់ចាំបាច់មើលណូតទេរឿងហ្នឹងគឺនិយាយបានជាហោហាយតែម្ដងប៉ុន្តែអ្វីដែលពិបាកជាងគេបំផុតគឺធ្វើឲ្យបងប្អូនយល់ឲ្យច្បាស់អំពីពឹសរបស់យួនឲ្យបងប្អូនយល់ឲ្យច្បាស់អំពីពឹសរបស់យួនកាលណាអញ្ចឹងឲ្យពឹសរបស់យួនហ្នឹងមិនមែនតែយើងទេទទួលពឹសយួនសម្ប័យលោកហ៊ុនសែនអីហ្នឹងសិតតែជាប់ពឹសយួនណាគេហៅអាពឹសអត់មានភូមិក្លិនណាអត់មានពណ៌ណាបងប្អូនពឹសហ្នឹងពិបាកណាអញ្ចឹងគឺជាសារមួយចំពោះលោកហ៊ុនសែនថាលោកហ៊ុនសែន
វាជាសុឆន្ទៈរបស់ខ្ញុំចេមសុកលោកហ៊ុនសែនខុសត្រូវយ៉ាងណានៅតែមានឱកាសធ្វើការកែតម្រូវពេលពោះលោកហ៊ុនសែនអត់ទាន់បាត់បង់ភាពជាខ្មែរទេលោកសំរងស៊ីក៏អញ្ចឹងដែរគាត់ជាខ្មែរមិនយឺតពេលដែលគាត់កែប្រែគំនិតដែលគាត់ចេះតែធ្វើនយោបាយទប់ជើងក្រែលោកហ៊ុនសែនទេពីរអ្នកនឹងសែននឹងស៊ីនឹងកំពុងជាប់ពឹសយួនដូចខ្ញុំដែរអញ្ចឹងទាំងអស់គ្នាត្រូវរើបម្រាស់សូមអរគុណសូមជម្រាបលាទេគួរពំគួរសូម20ទោស